នៅពេលដែលគេចង់ពិនិត្យមើលថាសុខភាពហិរញ្ញវត្ថុយើងល្អមិនល្អគេមើលមិនបងបាទអញ្ចឹងបានថានៅពេលយើងពិនិត្យសុខភាពហិរញ្ញវត្ថុរបស់យើងឲ្យយើងដឹងថាតើស្ថានភាពយើងដល់ណាហើយបំណុលហ្នឹងវាលើសលប់នៅការដែលមិនខ្ចីលុយគេសោះជារឿងល្អអត់មានបំណុលក៏រឿងមួយដែលល្អដែរប៉ុន្តែវាអាស្រ័យទៅលើបរិបទខ្ញុំនិយាយចេះអាហ្នឹងបើមិនក្នុងករណីដែលយើងត្រៀមខ្លួនខ្ចីលុយគេជាលើកទី1យើងគួរតែត្រៀមខ្លួនមិនដើម្បីយើងខ្លាយទៅជាកូនបំណុលលើកទី1ណាបងបងជំរាបសួរបាទជំរាបសួរបាទសុខភាពហិរញ្ញវត្ថុសុខសប្បាយទេសប្បាយគាត់តែយើងសួរសុខសប្បាយអត់ចាតែដោយសារយើងនិយាយពីសុខភាពហិរញ្ញវត្ថុចឹងសួរថាសុខភាពហិរញ្ញវត្ថុសុខសប្បាយអត់ជាពិសេសក្នុងស្ថានភាពនេះពេលបច្ចុប្បន្ននេះបងបុគ្គលិកថ្ងៃមើលមុខគ្នាមិនហើយលក់បានប៉ុន្មានថ្ងៃហ្នឹងចាយអស់ប៉ុន្មានទៅប្រយ័ត្នប្រយែងបន្តិចណែបងសួរលេងបន្លំមែនប៉ុន្តែសុខភាពហិរញ្ញវត្ថុមានន័យថាម៉េចបាទតាមពិតចំណុចហ្នឹងល្អមែនតើ version ជាយើងមើលអំពីបរិបទទូទៅណាយើងតែនិយាយថាសុខភាពហិរញ្ញវត្ថុអាហ្នឹងយើងសំដៅតាក់ទងនឹងការពិនិត្យមើលសុខភាពហិរញ្ញវត្ថុផ្ទាល់ខ្លួនដើម្បីធ្វើម៉េចឲ្យយើងដឹងថាតើស្ថានភាពហិរញ្ញវត្ថុយើងរបៀបម៉េចហើយអាហ្នឹងណាតើយើងមានភាពធន់អត់ហើយយើងអាចជួបប្រទះនៅហានិភ័យអីខ្លះអត់អាហ្នឹងណាប្រយោជន៍សំខាន់មួយទៀតថាតើយើងគួរតែត្រៀមខ្លួនមិនថ្ងៃក្រោយទៀតអាហ្នឹងណាអញ្ចឹងបើសិនជាយើងពិនិត្យមើលទូទៅនៅពេលដែលយើងនិយាយថាសុខភាពហិរញ្ញវត្ថុហើយជាគេសំដៅតាក់ទងរឿងថាតើស្ថានភាពចំណូលចំណាយផងយើងមិនដែរថាតើយើងមានបំណុលអត់បំណុលហ្នឹងរបៀបមិនដែរហ្នឹងណាតើយើងអាចគ្រប់គ្រងបានអត់តាក់ទងរឿងចំណុចហ្នឹងហើយយើងមានប្រសិទ្ធភាពនៅក្នុងការប្រើប្រាស់លុយអត់ព្រោះអ្នកខ្លះរកចំណូលបានច្រើនប៉ុន្តែចំណាយទៅវិញក៏ច្រើនដែរអញ្ចឹងអាហ្នឹងវាអត់គេហៅថាអត់សមតុល្យគ្នាអត់ស៊ីមេទ្រីគ្នាណាបាទហើយចុងក្រោយមួយទៀតតើយើងត្រៀមខ្លួនគ្រប់គ្រាន់អត់ព្រោះនៅពេលយើងនិយាយថាពិនិត្យមើលសុខភាពហិរញ្ញវត្ថុយើងតែងតែដឹងថាចុះបើសិនជាមានបញ្ហាកើតឡើងតើយើងមានប្រាក់ផងយើងគ្រប់គ្រាន់អត់នៅក្នុងការធ្វើម៉េចឲ្យយើងមានភាពធន់អាហ្នឹងណាចុងក្រោយបំផុតតើយើងគួរតែកែប្រែអរិយាប័ត្រយើងរបៀបមិនដែរព្រោះនៅពេលយើងនិយាយថាសុខភាពហិរញ្ញវត្ថុគឺយើងសំដៅទៅលើអនាគតតើបើសិនជាស្ថានភាពឥឡូវប៉ុណ្ណឹងតើយើងគួរតែកែប្រែអរិយាប័ត្រយើងរបៀបមិនដែរដើម្បីឲ្យអនាគតផងយើងអាចមានភាពបលូនបាទចាធម្មតានៅពេលដែលយើងចង់ដឹងថាយើងឈឺមិនឈឺណាបងជួនកាលយើងមានអារម្មណ៍ថាធម្មតាវាអត់មានរឿងអីត្រូវទៅពិនិត្យសុខភាពទេហើយជាទូទៅបងផ្សាយពាណិជ្ជកម្មហើយគឺទៅពិនិត្យសុខភាពនោះពិបាកណាតឹងហ្មងពីព្រោះពេលខ្លះអ្នកខ្លះគាត់ថាតែទៅពិនិត្យឃើញឈឺហើយបើអត់ទៅពិនិត្យវាអត់ឃើញឈឺទេអញ្ចឹងមិនបាច់ទៅល្អជាងប៉ុន្តែបើយើងគិតពីការពិនិត្យសុខភាពអញ្ចឹងបើយើងនិយាយជាលក្ខណៈទូទៅយើងមិនមែនគ្រាន់មើលភ្នែកទេធម្មតាមើលភ្នែកយើងឃើញទៅអត់អីទេដូចធម្មតាមិនធាត់ពេកមិនស្គមពេកអត់មានឈឺទេអីអញ្ចឹងទៅប៉ុន្តែនៅពេលដែលយើងទៅធ្វើតេស្តឈាមនៅពេលដែលលទ្ធផលចេញមកបានយើងដឹងថាខ្វះអានេះលើអានោះអញ្ចឹងទៅយើងអាចមើលទៅសម្បកក្រៅបានទេអាហ្នឹងយើងមើលសុខភាពមនុស្សយើងទូទៅដើម្បីដឹងថាតើសុខភាពយើងពិតជាល្អឬមិនល្អជាទូទៅគេលើកទឹកចិត្តឲ្យយ៉ាងហោចក៏មួយឆ្នាំទៅពិនិត្យសុខភាពម្ដងដែរដល់ពេលសុខភាពហិរញ្ញវត្ថុនៅពេលដែលគេចង់ពិនិត្យមើលថាសុខភាពហិរញ្ញវត្ថុយើងល្អមិនល្អគេមើលមិនបងបាទល្អមែនតើខ្ញុំជឿថានៅពេលដែលណាលើកតាក់ទងរឿងការពិនិត្យសុខភាពហ្នឹងល្អមែនតើខ្ញុំជឿថាអ្នកខ្លះគាត់និយាយថាអញ្ចឹងចាំពេលឈឺចាំទៅមើលហ្នឹងណាបាទតែខ្ញុំគិតថាបើសិនជាយើងមើលសុភាសិតខ្មែរយើងគាត់បាននិយាយថាការពារប្រសើរជាងព្យាបាលព្រោះជំងឺមួយចំនួនបាទថានៅពេលដែលយើងទៅឃើញហើយវាហួសពេលហ្នឹងណាសុខភាពហិរញ្ញវត្ថុក៏ដូចគ្នាដែរអាហ្នឹងណាអញ្ចឹងបាទថានៅពេលយើងពិនិត្យសុខភាពហិរញ្ញវត្ថុរបស់យើងឲ្យយើងដឹងថាតើស្ថានភាពយើងដល់ណាហើយបំណុលហ្នឹងវាលើសលប់នៅឬក៏ពេលខ្លះបំណុលតែប៉ុណ្្នឹងឯងយើងអាចមានលទ្ធភាពបន្ថែមបំណុលហ្នឹងបន្តិចទៀតដើម្បីយើងយកទៅប្រកបមុខរបរឲ្យបានអាហ្នឹងណាបាទអាហ្នឹងវាសំខាន់មែនតើមួយវិញទៀតនៅពេលដែលយើងមានបំណុលហើយយើងតែងតែចង់ដឹងថាតើការបង់សងផងយើងរបៀបម៉េចដែរអាហ្នឹងណាតើការបង់សងផងយើងទៀងទាត់អត់ព្រោះពេលខ្លះមិនមែនយើងអត់ចង់បង់ទៀងទាត់យើងរវល់ច្រើនយើងភ្លេចច្រើនអាហ្នឹងណាអញ្ចឹងយើងអត់បានមានយន្តការត្រឹមត្រូវនៅក្នុងការគ្រប់គ្រងអាហ្នឹងវាធ្វើឲ្យការបង់សងផងយើងវាអត់ទៀងទាត់នៅពេលអត់បង់សងទៀងទាត់ប្រវត្តិហ្នឹងធ្វើបានកត់ត្រានៅក្នុងហ្នឹងហើយអញ្ចឹងបើសិនជាយើងដឹងមុនយើងទៅពិនិត្យឲ្យបានគ្រប់គ្រាន់យើងដឹងថាបើសិនជាយើងអត់បានបង់សងឲ្យគេទៀងទាត់នៅក្នុងខែហ្នឹងទេពីខែក្រោយយើងគួរធ្វើមិនវិញហ្នឹងណាអាហ្នឹងគឺជាគុណសម្បត្តិច្រើនមែនទែននៅក្នុងការពិនិត្យសុខភាពហិរញ្ញវត្ថុហ្នឹងចាខ្ញុំតែងតែនឹកឃើញនៅពេលដែលពេលខ្លះក្មេងៗសួរខ្ញុំថា CBC ហ្នឹងអីគេបញ្យលបច្ចេកទេសពេកខ្លាចបាក់យល់ណាបាទខ្ញុំតែងតែបញ្យលពួកគាត់ថាអូនឯងសាកគិតមើលអញ្ចឹងបើមានមនុស្សប្រុសម្នាក់មកញ៉ាំអូនឯងហើយយើងអាចមានកន្លែងដែលកត់ប្រវត្តិម្នាក់ប្រុសហ្នឹងតើល្អអត់ចុះអត់ដល់យើងមិនត្រូវគួយគិត
យើងទៅស៊ើបសួរមិត្តភ័ក្តិគេម្នាក់ហ្នឹងមិនដែរអីចឹងបើសិនជាជំនាន់ពីមុនទៀតតដឹងកូនគេគឺគេទៅសួរដល់សាច់ញាតិផៅសន្តានអីចឹងទៅប៉ុន្តែបើសិនជាយើងមានប្រព័ន្ធមួយដែលអាចកត់ប្រវត្តិម្នាក់ហ្នឹងយើងបើកមើលឃើញម្នាក់ហ្នឹងធ្លាប់ក្បត់គេប្រហែលដងអីហ្នឹងល្អមកបាទអញ្ចឹងខ្ញុំតែបញ្យល់ថាកត់ប្រវត្តិហ្នឹងគឺបែបហ្នឹងគឺឲ្យដឹងថាអតីតយើងយ៉ាងម៉េចអតីតផ្នែកហិរញ្ញវត្ថុរបស់យើងណាប៉ុន្តែយ៉ាងណាបងអាចបញ្យល់ជាលក្ខណៈបច្ចេកទេសបន្តិចក៏បានដែរថាតើការកត់ត្រាប្រវត្តិហ្នឹងមានន័យថាម៉េចហើយតើខ្ញុំអាចជ្រើសរើសមិនកត់បានអត់ពីព្រោះប្រវត្តិហ្នឹងមិនល្អសម្រាប់ទាំងអស់គ្នាណាបងអញ្ចឹងបើសិនជាបងអាចដឹងប្រវត្តិខ្ញុំល្អសម្រាប់បងឯងប៉ុន្តែមិនប្រកាសថាល្អសម្រាប់ខ្ញុំឯងអញ្ចឹងវាអាចអ្នកខ្លះចង់កត់មិនចង់កត់ដែរប៉ុន្តែបងឯងអាចបញ្យល់តិចសិនក៏បានដែរថាតើ CBC កត់ត្រាប្រវត្តិហ្នឹងកត់យ៉ាងម៉េចកត់រយៈពេលប៉ុណ្ណាបាទល្អមែនទែនតកតងរឿងចំណុចហ្នឹងព្រោះ CBC តាមពិតគឺជាប្រតិបត្តិការនៃប្រព័ន្ធចែកម្លែកព័ត៌មានអន្តរជាតិមួយដែលទទួលបានអាជ្ញាប័ណ្ណពីធនាគារជាតិនៃកម្ពុជាគោលបំណងសំខាន់បាទថាយើងជាអ្នកកត់ត្រាតកតងប្រវត្តិអន្តរជាតិហើយយើងបែងចែកប្រវត្តិអន្តរជាតិទៅគ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុនៅក្នុងប្រទេសកម្ពុជាផងយើងចា៎អញ្ចឹងបើសិនជាយើងកលេចមើលគ្រឹះស្ថានធនាគារនិងមីក្រូហិរញ្ញវត្ថុស្របច្បាប់ទាំងអស់ដែលមានប្រតិបត្តិការនៅក្នុងប្រទេសកម្ពុជាគាត់ជាសមាជិកផងយើងហើយគាត់មានតួនាទីនៅក្នុងការ check មើលប្រវត្តិអតិថិជនមុនគាត់ផ្ដល់អន្តរជាតិដើម្បីប្រកាសថាអតិថិជននឹងគឺគាត់មានប្រវត្តិនៅក្នុងការបង់សងប៉ុនគាត់ល្អគាត់មានបំណុលប៉ុណ្ណឹងគឺគាត់អាចខ្ចីបន្តទៀតបានហើយនៅពេលដែលគ្រឹះស្ថានទាំងអស់ហ្នឹងគាត់ផ្ដល់អន្តរជាតិដល់អតិថិជនគឺគាត់មានតួនាទីមួយនៅក្នុងការផ្ដល់ប្រវត្តិរបស់អតិថិជនហ្នឹងមក CBC វិញជារៀងរាល់ខែអតិថិជនបង់សងល្អគាត់ប្រាប់យើងថាអតិថិជនបង់សងល្អអតិថិជនបង់សងអត់ល្អគឺគាត់ប្រាប់យើងអតិថិជនបង់សងល្អអត់ល្អហ្នឹងណាបាទអញ្ចឹងអាហ្នឹងគឺជាអ្វីដែលយើងដំណើរការនៅក្នុងទីផ្សារហ្នឹងក្នុងរយៈពេល14ឆ្នាំហើយបាទហើយជាអ្វីដែលវាសមស្របទៅនឹងបរិបទនៃអន្តរជាតិដែរព្រោះប្រទេសផ្សេងក៏គេអត់មានប្រព័ន្ធនៅក្នុងការកត់ត្រាស្តៀងគ្នានឹងដែរចាបងប្រវត្តិអត់ល្អស្មើនឹងខ្ចីលុយអត់បានមែនបើយើងនិយាយឲ្យស្រួលអ្នកមានប្រវត្តិល្អអ្នកមានប្រវត្តិអត់ល្អអ្នកមានប្រវត្តិល្អបានថាមិនបានថាអ្នកដែលមានគាត់ប្រើប្រាស់ប្រាក់កម្ចីហើយគាត់បង់សងឲ្យគេទៀងទាត់អាហ្នឹងណាបាទអ្នកដែលមានប្រវត្តិអត់ល្អបានថាការបង់សងប៉ុនគាត់ហ្នឹងប្រហែលជាអត់សូវទៀងទាត់ប៉ុន្មានទេជួនកាលខែហ្នឹងគាត់បង់សងគេយឺតមួយខែទៅហើយខែក្រោយគាត់អាចយឺតថែមមួយខែទៀតទៅអាហ្នឹងណាអញ្ចឹងអាហ្នឹងគេហៅថាប្រវត្តិអត់ល្អប៉ុន្តែមិនមែនបានថាប្រវត្តិអត់ល្អអត់អាចមានលទ្ធភាពខ្ចីគេបានទៀតទេមិនមែនបានថាអញ្ចឹងទេព្រោះធនាគារមួយគឺគាត់មានក្របខ័ណ្ឌនៅក្នុងការវាយតម្លៃអន្តរជាតិផ្សេងគ្នាឬក៏គាត់មានគេហៅថាហានិភ័យប៉ុនគាត់ផ្សេងគ្នាបើសិនជាយើងនិយាយមួយទៀតថាបើសិនជាប្រវត្តិអត់សូវល្អគាត់នៅតែទទួលបានអន្តរជាតិប៉ុន្តែលក្ខខណ្ឌដែលគាត់បានទទួលអន្តរជាតិហ្នឹងប្រហែលជាពិបាកជាងអតិថិជនដែលគាត់មានប្រវត្តិល្អត្រូវហើយចាហ្នឹងហើយអូខេបងបងនិយាយមិញគឺការកត់ត្រាព័ត៌មាននិងការផ្ដល់ព័ត៌មានបានន័យថា CBC ជាអ្នកកត់ត្រាប៉ុន្តែយើងកត់ផ្អែកទៅលើព័ត៌មានពីធនាគារមកអញ្ចឹងធនាគារឧទាហរណ៍ថាឥឡូវខ្ញុំខ្ចីធនាគារមួយរៀងរាល់ខែធនាគារហ្នឹងគឺឲ្យតួលេខខ្ញុំទៅ CBC ចាឲ្យទៅខាង CBC ដើម្បី CBC កត់ត្រាដូចគ្នាដែរនៅពេលដែលខ្ញុំទៅខ្ចីលុយធនាគារវិញធនាគារចង់ដឹងថាប្រវត្តិខ្ញុំល្អមិនល្អពីព្រោះជួនកាលពេលខ្ញុំទៅខ្ចីខ្ញុំខ្ចីធនាគារខប៉ុន្តែខ្ញុំជពាក់ធនាគារកចាប៉ុន្តែ CBC អាចជួយឲ្យប្រវត្តិពីកន្លែងចាស់ហ្នឹងតើឲ្យកន្លែងថ្មីឲ្យដឹងថាតើអ្នកនេះអង្ការគាត់ជពាក់អ្នកនោះគាត់សងមិនអីមិនចឹងទៅអញ្ចឹងវាជាលក្ខណៈទៅមកប៉ុន្តែឥឡូវយើងនិយាយពីអតិថិជនវិញម្ដងសម្រាប់ធនាគារល្អហើយបងដើម្បីមើលប្រវត្តិថាម្នាក់ហ្នឹងគាត់មិនដែរតើគួរតែពិចារណានៅក្នុងការឲ្យគាត់ខ្ចីឬមិនឲ្យគាត់ខ្ចីហើយបើខ្ចីលក្ខខណ្ឌបែបណាអាស្រ័យលើប្រវត្តិរបស់គាត់ដែរប៉ុន្តែសម្រាប់ខ្ញុំក្នុងនាមជាអ្នកខ្ចីវិញបើអញ្ចឹងតើដែរជៀសវាងមិនចង់ឲ្យគេកត់ត្រាប្រវត្តិខ្ញុំខ្ចីក្រៅផ្លូវការវិញខ្ញុំមិនល្អជាងបងពីព្រោះបងនិយាយមិញគឺបានតែផ្លូវការទេផ្លូវការហ្នឹងគឺធនាគារគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុអីចឹងទៅប៉ុន្តែបើខ្ញុំខ្ចីបងប្អូនដេញតុងទីនចងការប្រាក់ដែលអត់នៅក្នុងប្រព័ន្ធផ្លូវការបងកត់អត់បានទេត្រូវអត់បាទហ្នឹងយើងកត់អត់បានទេចាអញ្ចឹងតែសម្រាប់ខ្ញុំវាទៅជាល្អវិញអត់ព្រោះអញ្ចឹងខ្ញុំអត់ចាំបាច់ត្រូវបង្ហាញប្រវត្តិខ្លួនឯងព្រោះអត់កត់ផងបាទតាមពិតចំណុចហ្នឹងគឺជាចំណុចដែលយើងគួរតែគិតពិចារណាអន្តរជាតិគឺយើងអាចថាមានពីរមិញបើយើងនិយាយថាប្រព័ន្ធផ្លូវការមានគ្រឹះស្ថានធនាគារមានគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុមានក្រុមហ៊ុនភាគតិសន្យាដែលគាត់ផ្ដល់តាក់ទងរឿង leasing ដែលខ្ចីទិញឡានទិញម៉ូតូមួយចំនួនបូករួមទាំងគ្រឹះស្ថានអន្តរជាតិជនបទទូចដែលប្រតិបត្តិការនៅតាមខេត្តអាហ្នឹងគេហៅថាអន្តរជាតិផ្លូវការហ្នឹងណាបាទ
ហើយប៉ុន្តែខ្ចីបងប្អូនតាមពិតយើងមិនចាត់ទុកថាហ្នឹងជាឥណទានក្រៅផ្លូវការអ្វីដែលឥណទានក្រៅផ្លូវការដែលយើងសង្កត់ធ្ងន់បានថាឧទាហរណ៍កម្ចីអនឡាញកម្ចីអ្នកដែលអត់មានអាជ្ញាប័ណ្ណពីធនាគារជាតិនៃកម្ពុជាអាហ្នឹងបើយើងហៅថាកម្ចីក្រៅផ្លូវការចាចុះអញ្ចឹងតើយើងគួរទៅរកប្រាក់កម្ចីក្រៅផ្លូវការអត់បើសិនជាខ្ចីក្នុងផ្លូវការជាប់នៅក្នុងប្រព័ន្ធហ្នឹងណាប៉ុន្តែយើងក៏លេចមកវិញថាក្របខ័ណ្ឌគតិយុត្តតម្រូវឲ្យពួកគាត់ផ្ដល់ទិន្នន័យហ្នឹងមកហើយអញ្ចឹងវាបានន័យថាម៉េចវាបានន័យថាប្រព័ន្ធហ្នឹងមិនមែនតែកត់ត្រាអ្នកដែលអត់ល្អទេព្រោះប្រព័ន្ធហ្នឹងគឺវាកត់ត្រាប្រជាពលរដ្ឋទាំងអស់ហ្មងអ្នកដែលខ្ចីឥណទានបើសិនជាយើងក៏លេចមើលរាល់ថ្ងៃយើងមានអតិថិជនប្រហែលជាខ្ទង់8លានអ្នកជាងនៅក្នុងប្រព័ន្ធហើយដែល8លានអ្នកហ្នឹងមានអ្នកដែលកំពុងតែប្រើប្រាស់ឥណទានមានអ្នកប្រើប្រាស់ហើយគាត់ឈប់គាត់បងផ្ដាច់អស់ទៅប៉ុន្តែគាត់នៅតែមានប្រវត្តិនៅក្នុងហ្នឹងណាអញ្ចឹងអាហ្នឹងវាប្រាប់មកយើងវិញថាឥណទានផ្លូវការទាំងអស់គឺវាកត់ត្រានៅក្នុងប្រព័ន្ធហ្នឹងហើយអញ្ចឹងហេតុអីបានយើងគួរទៅរកឥណទានក្រៅផ្លូវការអាហ្នឹងណាព្រោះបើសិនជាយើងក៏លេចមើលឥណទានក្រៅផ្លូវការខ្ញុំជឿថាវាមានហានិភ័យច្រើនមែនតើបើសិនជាយើងរាប់ត្រួសទី1ការប្រាក់ខ្ពស់អ្នកខ្លះគេនិយាយថា 10% 20% ប៉ុន្តែមិនមែនក្នុងមួយឆ្នាំ 10% 20% ក្នុងមួយខែ Oh my god អាហ្នឹងនេះមែនតើអាហ្នឹងអញ្ចឹងច្រើនទី2អ្នកខ្លះគាត់ធ្លាប់និយាយថាទៅក្រៅផ្លូវការទៅឬក៏ខ្ចីឡើងគាត់ក៏អត់ check CBC ចាបើសិនជាយើងក៏លេចមើលសួរម៉េះអាហ្នឹងណាអញ្ចឹងបើសិនជាកម្ចីណាដែលមានភាពងាយស្រួលអញ្ចឹងណាវាធ្វើឲ្យអតិថិជននឹងងាយស្រួលនៅក្នុងការធ្លាក់ចូលទៅក្នុងបំណុលវ៉ាន់កដែរហ្នឹងណាព្រោះធនាគារគាត់មានក្រមសីលធម៌គាត់ច្បាស់មុនគាត់ឲ្យយើងខ្ចីគាត់ពិនិត្យហើយយើងមានលទ្ធភាពអត់ចុះបើសិនជាកន្លែងមួយដែលឲ្យយើងខ្ចីមានភាពងាយស្រួលអាហ្នឹងក៏យើងងាយស្រួលនៅក្នុងការធ្លាក់ទៅបំណុលដែរហ្នឹងណាហើយយើងអត់បានគិតថាចុះថ្ងៃក្រោយបើសិនជាយើងមានបញ្ហាបើសិនជាយើងមានបញ្ហាពិបាកនៅក្នុងការបង់សងហ្នឹងមិនដែរខ្ញុំជឿថាបើសិនយើងទៅក្រៅផ្លូវការគាត់មានផលរំខានច្រើនណាស់ហ្នឹងរំខានទាំងជីវិតការងារផងយើងផងហើយសួរថាតើមានណាគេជួយយើងអត់បើសិនជាឥណទានផ្លូវការគ្រឹះស្ថានធនាគារនិងមីក្រូហិរញ្ញវត្ថុបើសិនជាគាត់មានបញ្ហាគាត់អាចរត់ទៅរកអាជ្ញាធរជួយធនាគារជាតិនៃកម្ពុជាគាត់មាន complaint គាត់អាចផ្ដល់ឲ្យហ្នឹងណាតែបើសិនជាក្រៅផ្លូវការវាអត់មានយន្តការនៅក្នុងការជួយគាត់ទេអាហ្នឹងណាអញ្ចឹងអាហ្នឹងគឺជាហានិភ័យដែលសាធារណជនគាត់គួរតែពិចារណាផងដែរចាបន្តិចទៀតខ្ញុំសូមសួរបងតាក់ទងជាមួយនឹងរឿងផ្ដាច់បំណុលហ្នឹងប៉ុន្តែខ្ញុំសូមអនុញ្ញាតលើកឧទាហរណ៍ជាក់ស្ដែងមួយចំនួនពីព្រោះខ្ញុំខ្លួនឯងចាមានប្រវត្តិខ្ចីគេវារៀងច្រើនគួរសមដែរសូមពួតបន្តិចចាខ្ញុំធ្លាប់មានប្រវត្តិដែលមិនល្អកាលហ្នឹងខ្ញុំទិញម៉ូតូឲ្យនេះអ្នកថតខ្ញុំហ្នឹងការគាត់ហ៊ានទី12កាលហ្នឹងស្រួលបងដាក់តាសញ្ញាណប័ណ្ណមួយគត់ហ្មងប៉ុន្តែវានៅតែជាប់អញ្ចឹងដោយសារតែបិទថាលក្ខខណ្ឌកាលហ្នឹងស្រួលមែនប៉ុន្តែជាគ្រឹះស្ថានដែលគេចុះបញ្ជីត្រឹមត្រូវខ្ញុំអត់បង្ហាញតែឈ្មោះមួយណាប៉ុន្តែកាលហ្នឹងខ្ញុំសងអត់ទៀងទាត់ទេកាលហ្នឹងវាអត់លុយបងបើមានលុយទិញតោខ្លួនឯងស្អីគេទៅដល់ឲ្យសងក៏វាអត់ទៀងទាត់ដែរអញ្ចឹងវាខូចប្រវត្តិហើយខ្ញុំភ្លេចហើយបងអាហ្នឹងយូរហើយព្រោះកាលហ្នឹងខ្ញុំខ្ចីថាដល់2000ហ្នឹងខ្ញុំភ្លេចឲ្យឆឹងថាខ្ញុំធ្លាប់មានប្រវត្តិដែលមិនល្អហ្នឹងណាដល់ពេលក្រោយមកទៀតប្រហែលជា5-6 ឆ្នាំមុននេះខ្ញុំបើកមិនមែនខ្ញុំបើកទៀតតែពិតដោយសារតែការងារខ្ញុំហ្នឹងវាត្រូវការហ្នឹងអា credit card អាលុយកាតចាយទិញអីវ៉ាន់អីចឹងណាព្រោះឥឡូវខ្ញុំ book Facebook ផងខ្ញុំចង់មានកាតហ្នឹងនៅពេលដែលមានកាតហ្នឹងស្រាប់តែគេសួរថាបងធ្លាប់មានកម្ចីមួយនៅកន្លែងនេះកាលហ្នឹងបងសងអត់ទៀងទាត់អីចឹងណាខ្ញុំឡោកភ្ញាក់ខ្លួនចំខ្ចីអីគេកាលហ្នឹងវាភ្លេចឲ្យយូរណាស់ហើយអញ្ចឹងខ្ញុំធ្លាប់មានប្រវត្តិមិនល្អប៉ុន្តែសួរថាតើប្រវត្តិមិនល្អរបស់ខ្ញុំហ្នឹងវាបានជះឥទ្ធិពលមកដល់ឥឡូវអត់វាជះឥទ្ធិពលនៅត្រង់ថាគេសួរខ្ញុំតើហេតុអីបានជាការហ្នឹងបងសងអត់ទៀងទាត់ប៉ុន្តែខ្ញុំនៅតែបើកវាបានហើយតែពិតឥឡូវនេះខ្ញុំក៏មានកម្ចីគេហដ្ឋានដែរខ្ញុំនៅតែទទួលបានដោយសារអីដោយសារខ្ញុំអាចបញ្យល់ប្រាប់គេបានថាពេលនោះប្រាក់ខែខ្ញុំប៉ុន្មានពេលនេះខ្ញុំត្រូវ CA ខ្ញុំមានប្រាក់ខែមិនអីមិនអញ្ចឹងខ្ញុំសូមបញ្ជាក់ថាប្រវត្តិអវិជ្ជមានរបស់យើងវាអត់បញ្ជាក់ 100% ថាយើងដឹងតែមិនអាចទទួលកម្ចីបាននាពេលអនាគតទេព្រោះអ្នកមួយចំនួនគាត់បារម្ភថាអត់ទេប្រវល់លុយមួយផ្លែត$1000 $2000 $3000 ឬក៏$5000អីវាតិចតួចសុំអត់ខ្ជិលជាប់ប្រវត្តិហ្មងទៅតាមពិតទោះបីជាយើងជាប់ប្រវត្តិទៅអត់ល្អវាអត់កំណត់ 100% ថាយើងនឹងមិនបានទេពីព្រោះស្ថានភាពខុសគ្នាហើយក្នុងនាមជាអ្នកដែលធ្វើការជាមួយធនាគារច្រើនខ្ញុំសូមប្រាប់បងប្អូនថាធនាគារគេចង់ឲ្យតលុយយើងខ្ចីទេពីមួយថ្ងៃរាល់ថ្ងៃខ្ញុំទៅជួបខាង
សមាគមមីក្រូហិរញ្ញវត្ថុឲ្យគាត់ថាអូយសល់លុយច្រើនណាស់ចង់ឲ្យតែគេខ្ចីទេអញ្ចឹងតាមពិតគេព្យាយាមរកហេតុផលដើម្បីឲ្យយើងខ្ចីដូចគ្នាទេបើសិនយើងមើលទៅល្អហើយការដែលគេមិនឲ្យយើងខ្ចីនៅពេលដែលគេវិភាគយើងទៅហ្នឹងក៏មិនមែនជារឿងអាក្រក់ដែរពីព្រោះគេគិតថាយើងមិនទាន់រួចរាល់នៅក្នុងការបរិយាអាហ្នឹងឯងអញ្ចឹងតាមពិតយើងបានយោបល់ដែលឥតគិតថ្លៃហ្នឹងហើយព្រោះនេះពេលខ្ញុំបើកក្រុមហ៊ុនយើងត្រូវវិភាគមើលថាគួរតែបន្ថែមបុគ្គលិកអត់គួរតែបរិយា office អត់គួរតែទិញកាមេរ៉ាថែមអត់ទាំងអស់យើងមិនត្រូវការមើលគេហៅថា cash flow លុយចេញចូលរបស់យើងចាហើយជួនកាលយើងមើលម្លងដល់ពេលហើយយើងថាអូខេយើងរួចរាល់ហើយក្រុមហ៊ុនយើងគួរតែខ្ចីលុយ 20,000 ទៀតដើម្បីបរិយាដល់ពេលយើងទៅខ្ចីលុយធនាគារឬក៏គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុគាត់ថាបងដូចជាអត់ទាន់រួចរាល់ក្នុងការបរិយាទេដោយសារតែវាខ្វះនេះខ្វះនោះអញ្ចឹងអាការដែលគេមិនឲ្យយើងខ្ចីដោយផ្អែកទៅលើហេតុផលត្រឹមត្រូវហើយនឹងតួលេខត្រឹមត្រូវហ្នឹងតែពិតជួយយើងវិញឯងឲ្យយើងពន្យាពេលនៅក្នុងការពង្រីកវិញឯងអញ្ចឹងតែពិតជារឿងល្អអូខេឥឡូវខ្ញុំបញ្ជាក់តាមបទពិសោធន៍ផ្ទាល់ខ្លួនប៉ុន្តែក្នុងនាមជាអ្នកដែលជាអតិថិជនគឺយើងប្រើភាសាអ្នកស្រុកសម័យថាកូនបំណុលណាបងពេលខ្លះគាត់អន់ចិត្តមួយនៅត្រង់ថាគាត់សងផ្ដាច់ហើយបាទគាត់អត់មានចពាក់វគ្គវិនអីទៀតទេគាត់សងផ្ដាច់ឲ្យអស់ឧទាហរណ៍កម្ចីផ្ទះឬក៏ឡានឬក៏អាជីវកម្មចុះហេតុអីបានជានៅជាប់ CBC ទៀតពីព្រោះយ៉ាងហោចណាស់ពាក្យថាជាប់ CBC នោះវាស្ដាប់ទៅដូចអត់បងមែនណាឲ្យតែពេលមើលមុខគ្នាវាជាប់ CBC អត់ស្ដាប់ទៅវាដូចជាអវិជ្ជមានណាចាស្ដាប់ទៅដូចអវិជ្ជមានចាតែបើសងផ្ដាច់ហើយហេតុអីក៏នៅជាប់ CBC ទៀតអញ្ចឹងយើងរៀនកែពាក្យនឹងទាំងអស់គ្នាបន្តិចអូពាក្យខ្មែរតាមពិតជាប់ CBC តាមពិតបើទោះបីជាយើងស្ដាប់ទៅវារៀងមានលក្ខណៈអវិជ្ជមានណាប៉ុន្តែបើក្របខ័ណ្ឌប្រាប់ថាឲ្យតែអ្នកដែលធ្លាប់ខ្ចីនៅក្នុងប្រព័ន្ធសិតតែមានឈ្មោះនៅក្នុងហ្នឹងហើយអញ្ចឹងបើសិនជាយើងនិយាយមួយទៀតថាមានឈ្មោះក្នុងហ្នឹងបើថាជាប់ CBC ហើយប៉ុន្តែនៅពេលដែលជាប់ហ្នឹងថាតើជាប់ក្នុងលក្ខណៈល្អវិជ្ជមានឬក៏ជាប់នៅក្នុងលក្ខណៈអវិជ្ជមានហ្នឹងណាអញ្ចឹងបើសិនជាខ្ញុំបើកវងកញ្ចក់បន្តិចទៅតាមពិតការជាប់ហ្នឹងវាជួយកសាងប្រវត្តិផងយើងឯងអ្វីដែលយើងខ្លាចអត់ជាប់ប្រវត្តិនៅក្នុងហ្នឹងសោះអាហ្នឹងគឺជាអ្វីដែលយើងខ្លាចត្រូវបងឥឡូវគិតមើលអញ្ចេះមើលចុះបើសិនជាមានអាចថាមានម្នាក់ដែលគាត់អត់ធ្លាប់ខ្ចីលុយគេសោះហ្មងអត់ជាប់នៅក្នុង CBC ទេហើយគាត់ដើរចូលធនាគារមួយសុំប្រាប់ថាខ្ញុំសុំខ្ចីលុយហ្នឹងដើម្បីទិញផ្ទះខ្ចីលុយហ្នឹងទៅរកស៊ីធនាគារគាត់ check នៅក្នុង CBC ព្រឹបអត់ឃើញអត់មានអាលីងអញ្ចឹងអាហ្នឹងបានថាធនាគារគាត់អត់ស្គាល់យើងហ្នឹងណានៅពេលដែលធនាគារគាត់អត់ស្គាល់យើងបានថាធនាគារគាត់នឹងត្រូវការស៊ើបឬក៏វិនិច្ឆ័យយើងកាន់តែច្រើនតែផ្ទុយទៅវិញបើសិនជា check ទៅឃើញយើងមានប្រវត្តិនៅក្នុងយ៉ាងហោចណាស់ក៏ធនាគារដឹងថាម្នាក់ហ្នឹងប្រវត្តិល្អឬមិនល្អអញ្ចឹងការដែលជាប់ឬក៏មានប្រវត្តិនៅក្នុង CBC ហ្នឹងគឺជារឿងដែលល្អជួយគាត់ទេអាហ្នឹងណាហើយយើងមួយវិញចុះបើជាប់ហើយដែលយើងនិយាយមិញថាជាប់ល្អឬជាប់មិនល្អអាហ្នឹងណាជាទូទៅការបង់ផ្ដាច់មិនមែនបានថាយើងបង់ផ្ដាច់ព្រឹបយើងដកប្រវត្តិយើងចេញពីក្នុងហ្នឹងឯងការដែលដកប្រវត្តិយើងចេញទៅក្នុងនឹងភ្លាមវានឹងជាយន្តការមួយដែលអត់ជួយសាធារណជនទេព្រោះយើងមានតួនាទីមួយនៅក្នុងការកសាងប្រវត្តិឥណទានផនតិជនដើម្បីធ្វើម៉េចបង្កភាពងាយស្រួលឲ្យគាត់ទទួលបានឥណទានចា៎អញ្ចឹងបានថាបើសិនជាគាត់ល្អយើងបង្កភាពងាយស្រួលកាន់តែទទួលបានឥណទានបើសិនជាគាត់មនុស្សអត់ល្អទេយើងធ្វើម៉េចកុំឲ្យគាត់ទទួលបានឥណទានលើសលប់ពេកហ្នឹងណាបាទអញ្ចឹងផ្ទុយទៅវិញបើសិនជាយើងប្រាប់ថាគាត់ជាប់ឲ្យអត់ល្អនៅក្នុងវិស័យធនាគារគេសំដៅលើអតិថិជនដែលគាត់យឺតយ៉ាវនៅក្នុងការបង់សងលើពី90ថ្ងៃឧទាហរណ៍ហ្នឹងណាចា៎បើសិនជាយើងត្រូវបង់ថ្ងៃហ្នឹងខែហ្នឹងយើងជួបបញ្ហាបាទថាយើងបង់សងយឺត30ថ្ងៃមិនទាន់អីទេខែទី2រហូតដល់60ថ្ងៃមិនទាន់អីទេខែទី3រហូតដល់90ថ្ងៃហើយចាប់ដើមមានបញ្ហាជាទូទៅនៅក្នុងធនាគារគាត់មើលការបង់សងយឺតជាង90ថ្ងៃអាហ្នឹងដែលយើងហៅថាអត់ល្អអាហ្នឹងណាវ៉ាវបាទប៉ុន្តែនៅក្នុងប្រព័ន្ធផងយើងមានច្បាប់ត្រឹមត្រូវថាបើសិនជាយើងយឺតយ៉ាវនៅក្នុងការបង់សង90ថ្ងៃដែលគេចាត់ទុកថាជាអតិថិជនដែលគាត់អត់សូវល្អហើយបើសិនជាដរាបណាយើងបង់ផ្ដាច់ឥណទានហ្នឹងគណនីមួយហ្នឹងឬប្រវត្តិមួយហ្នឹងយើងនឹងទុករយៈពេលតែ3ឆ្នាំទេអាហ្នឹងណាអញ្ចឹងយើងមានរយៈពេលនៅក្នុងថែរក្សាទិន្នន័យ3ឆ្នាំហ្នឹងហេតុអីមិនទុក3ឆ្នាំឧទាហរណ៍ជាទូទៅនៅពេលដែលយើងនិយាយគ្នាបានថាម៉េច3ឆ្នាំគឺជាពេលវេលាដែលគ្រប់គ្រាន់នៅក្នុងការបង្ហាញទិន្នន័យហ្នឹងទៅធនាគារនិងគ្រឹះស្ថានហិរញ្ញវត្ថុហើយគេគិតថា3ឆ្នាំគឺជាពេលគ្រប់គ្រាន់ដែលយើងថាបើសិនជាយើងដាក់ពិន័យគាត់គ្រប់គ្រាន់ហើយយើងមិនអាចបង្ហាញទិន្នន័យគាត់នឹងរហូតដែលធ្វើឲ្យគាត់ពិបាកនៅក្នុងការទទួលបានឥណទាននេះអាហ្នឹងណាអញ្ចឹង3ឆ្នាំហ្នឹងវាអត់ខុសអីពីស្តង់ដារនៅក្រៅប្រទេសខ្លះមួយចំនួនគេទុក3ឆ្នាំប្រទេសមួយចំនួនទុក5ឆ្នាំប្រទេសមួយចំនួនទុក10ឆ្នាំតែខ្មែរយើងសម្រេចទុកក្នុងរយៈពេល3
3ឆ្នាំដែលជាពេលវេលាដែលសមស្របអញ្ចឹង confirm ចុងក្រោយថាប្រវត្តិហ្នឹងវាទុកនៅនឹងដដែលគ្រាន់តែបើសិនជាប្រវត្តិនៅក្នុងការបង់សងល្អគេទុករយៈពេលយូររហូតដល់10ឆ្នាំទៅប្រវត្តិដែលបង់សងអត់ល្អគេទុកតែ3ឆ្នាំទេអាហ្នឹងណាបាទ my god ចឹងប្រវត្តិល្អទុក10ឆ្នាំប្រវត្តិមិនល្អទុក3ឆ្នាំអូយ my god ក្នុងនាមជាអ្នករកស៊ីសម្រាប់ខ្ញុំតួលេខ3ឆ្នាំខ្ញុំប្រើពាក្យក្នុងនាមជាអ្នករកស៊ីហ្នឹងគឺអ្នករកស៊ីថ្មីថ្មោងអ្នកទើបចាប់ផ្ដើមរៀនរកស៊ីអញ្ចឹងសម្រាប់ខ្ញុំ3ឆ្នាំជាពេលវេលាមួយសមរម្យជាទូទៅយើងអត់គួរវាយតម្លៃថាយើងជោគជ័យឬមិនជោគជ័យមុនឬក្រោយមុន3ឆ្នាំទេខ្ញុំគិតថា3ឆ្នាំសមរម្យព្រោះ3ឆ្នាំយើងចាប់ផ្ដើមអាកកើតមួយឆ្នាំដំបូងហ្នឹងយើងនៅរៀនតលៀមទលាប់យើងនៅរៀន system យើងនៅរៀនប្រើ system បងមិនតាន់ទេគាត់ចុះទិន្នន័យអីផ្សេងចូលឆ្នាំទី2មានបបិសោបន្តិចឆ្នាំទី3រៀងចាប់ផ្ដើមមានប្រាក់ចំណេញអីបន្តិចតួចខ្ញុំគិតថា3ឆ្នាំជាពេលវេលាមួយល្អដែលបើសិនជាក្នុងករណីយើងចង់កែប្រែអីក្នុងកែប្រែរកស៊ីខ្ញុំមិននិយាយទម្លាប់ផ្ទាល់ខ្លួនដូចហាត់ប្រាណណាហ្នឹងផ្សេងប៉ុន្តែក្នុងរកស៊ី3ឆ្នាំគឺជាពេលវេលាមួយដែលយើងអាចមើលដឹងថាក្រុមហ៊ុនយើងវាអាចទៅមុខឬថយក្រោយខ្ញុំគិតថាជាតួលេខល្អរឿងមួយដែលខ្ញុំ surprise ដែលខ្ញុំអត់ដឹងណាគឺខ្ញុំទៅដឹងថាធនាគារគេហៅថាអត់ល្អណាស់បន្ទាប់ពី90ថ្ងៃបងហើយខ្ញុំបង់យឺតតែមួយថ្ងៃខ្ញុំភ័យយ៉ាងងាប់ប៉ុន្តែល្អដែរខាងធនាគារដែលខ្ញុំខ្ចីលុយទិញផ្ទះហ្នឹងឲ្យតែយឺតមួយថ្ងៃគេទេមកអូខេបងប៉ុន្តែអញ្ចឹងវាមិនមែនបើថាអូបើសិនជាធនាគារប្រាប់ថាអត់ល្អ90ថ្ងៃអញ្ចឹងយើងចាំ90ថ្ងៃបានបង់ទៅវាដូចតែអញ្ចេះអញ្ចឹងបើសិនយើងគិតប្រៀបធៀបមួយទៀតដូចកូនសិស្សរៀននៅក្នុងថ្នាក់យើងធ្លាប់ដឹងថាកូនសិស្សរៀនវាមានប្រព័ន្ធ GPA គេGPA បានថាអ្នកណាដែលបានពិន្ទុខ្ពស់ឧទាហរណ៍បាន4ចុចទៅអ្នកខ្លះបាន 3.8 ទៅ 3.5 ទៅវាមានអញ្ចឹងដូចគ្នាមែនទេបាទអញ្ចឹងអាហ្នឹងដូចគ្នាជាទូទៅអតិថិជនវាតែងតែមានអញ្ចឹងដូចគ្នាកូនសិស្សដូចគ្នាអញ្ចឹងមានកូនសិស្សដែលរៀនល្អទៅកូនសិស្សដែលរៀនមើលទៅមិនទាន់ល្អទៅហ្នឹងណាអញ្ចឹងនៅពេលដែលកូនសិស្សដែលគាត់រៀនល្អឧទាហរណ៍គាត់រៀនចប់នៅវិទ្យាល័យហើយនៅពេលគាត់ចង់បន្តការសិក្សានៅមហាវិទ្យាល័យគាត់អាចមានលទ្ធភាពទទួលបានអាហារូបករណ៍ឧទាហរណ៍ហ្នឹងណាតែផ្ទុយទៅវិញបើសិនជាកូនសិស្សដែលមានពិន្ទុរៀងខ្សោយគាត់ត្រូវខំច្រើនអាហ្នឹងណាចុងក្រោយអាចទទួលបានដូចគ្នាតែគាត់ត្រូវខំប្រឡងបានច្រើនក្នុងនាមជាអ្នកខ្ចីលុយឧទាហរណ៍ឲ្យវាជាក់ស្ដែងហ្មងគឺនៅពេលដែលយើងជាអតិថិជនដែលមិនចាំបាច់តដល់គេទេមកឯងយើងទៀងមែនតើណាភ្ជុំចូលឆ្នាំចុះអញ្ចឹងសោះមានកន្ត្រកផ្លែឈើមកដល់ផ្ទះទៀតបបពិសោធន៍ពិតបងពេលយើងជាអតិថិជនល្អអញ្ចឹងកុំចាំតគេទេកុំចាំដល់90ថ្ងៃអានេះគ្រាន់តែជាព័ត៌មានដែលបញ្ជាក់ថាជាប់ក្នុង CBC ហ្នឹងវាមិនមែនរឿងគួរឲ្យភ័យខ្លាចអីដល់ថ្នាក់ដែលថាយើងគួរតែជៀសទៅខ្ចីឯកជនទេព្រោះខ្ចីឯកជនខុសគ្នាឆ្ងាយណាបងខ្ចីធនាគារឧទាហរណ៍ដូចទិញផ្ទះឬក៏ទិញឡានឬក៏អីដូចការហ្មង3 4មួយឆ្នាំ4-5% មួយឆ្នាំហើយកំណត់ឲ្យច្បាប់ទៀតចង់លើសហ្នឹងក៏អត់បានដែរក្រុមហ្នឹងពេកក៏អត់កើតដែរធនាគារហើយនឹងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុអីចឹងទៅប៉ុន្តែដល់ពេលទៅឯកជនគឺស៊ីសងលើមាត់ទេចង់ហើយតែពេលយើងតល់បងប្រមាណក៏យកដែរទី1ទី2អាពេលហ្នឹងមានអារម្មណ៍ថាអើយបើខ្ចី 5,000 10% ហ្មងបងតា$50បើមានអីច្រើនទេព្រោះយើងអត់គិតជាភាគរយយើងគិតថាអូតែ$50ប៉ុន្តែយើងគុណជាខែជាឆ្នាំជាអីទៅខុសគ្នាច្រើនមែនតើបងអញ្ចឹងគឺថាកុំខ្លាចចំពោះការជាប់ CBC ទោះបីជាជាប់ឥឡូវឧទាហរណ៍ថាជាប់អត់ល្អក៏ដោយធនាគារម្ដងទៀតសូមបញ្ជាក់ថាគេចង់ឲ្យយើងខ្ចីលុយណាស់អញ្ចឹងបើឧទាហរណ៍ថាធ្លាប់ជាប់អត់ល្អកាលពី3ឆ្នាំមុនប៉ុន្តែឥឡូវស្ថានភាពយើងខុសគ្នាគឺនៅតែអាចខ្ចីបានដូចគ្នាអញ្ចឹងហើយបើសួរថាចុះខ្ចីធ្វើអីខ្ញុំទៅចែកដន់podcast មុនហ្នឹងនិយាយរឿងអ្នករកស៊ីធំភាគច្រើនសិស្សជាពាក់លុយគេពីព្រោះជាពាក់លុយមិនសិតទៅរឿងអាក្រក់ទេយើងចង់ពង្រីកអាជីវកម្មរបស់យើងហើយជួនកាលអាខ្ចីលុយធនាគារមកបរិយាអាជីវកម្មហ្នឹងវាល្អជាងឧទាហរណ៍ថាយើងមានឡានយើងចង់លក់ឡានចុះអ្នកខ្លះថាអត់ទេសុខចិត្តលក់ឡានមួយអត់ខ្ចីលុយទេក្នុងករណីមួយចំនួនត្រូវយើងលក់អាហ្នឹងទៅប៉ុន្តែក្នុងករណីមួយចំនួនដែលយើងត្រូវការប្រើឡានហ្នឹងទៅរកលុយផ្សេងទៀតជួនកាលអាខ្ចីលុយធនាគារវាចំណេញជាងលក់ឡានអញ្ចឹងវាជួយបូកដកគុណចាយគ្នាអញ្ចឹងជាពាក់លុយធនាគារមិនមែនជារឿងអាក្រក់ទាំងអស់ទេអូខេសុំត្រឡប់ថយក្រោយបន្តិចបងមិញយើងនិយាយថាយើងឆែកប្រវត្តិដើម្បីយើងដឹងថាសុខភាពយើងវាល្អមិនល្អដូចខ្ញុំនិយាយថាយើងត្រូវទៅតេស្តឈាមយើងត្រូវទៅឲ្យពេទ្យពិនិត្យស្រួលបួមិនមែនគ្រាន់តែមើលអត់អីសុខភាពខ្ញុំអត់អីចាយើងត្រូវទៅតេស្តឈាមអញ្ចឹងដល់ពេលដែលខ្ញុំចង់ឆែកខ្លួនខ្ញុំអត់ចាំតតែពេលធនាគារចង់ឆែកខ្ញុំទេព្រោះបើក្នុងនាមជាអ្នកខ្ចីលុយគឺធនាគារគេចង់ឆែកគេមកសុំហត្ថលេខាពីយើងនិយាយទៅឆែក CBC ប៉ុន្តែក្នុងនាមខ្ញុំខ្លួនឯងបើខ្ញុំចង់ដឹងដែលមិនចាំបាច់គេឆែកតែខ្ញុំគួរតែឆែកប្រវត្តិខ្លួនឯងមិនតាមពិតរហងៃវាអាចមានយន្តការច្រើននៅក្នុងការ check ប្រវត្តិខ្លួនឯងហ្នឹងណាបាទ
ចំពោះអ្នកដែលនៅភ្នំពេញនឹងពិតគាត់អាចមកការិយាល័យ CBC ដើម្បីសុំ check ប្រវត្តិផងគាត់បានអ្នកដែលនៅតាមខេត្តតាមពិតគឺគាត់អាចទៅតាមខេត្តដែលយើងមានភ្នាក់ងារផងយើងដែលរាល់ថ្ងៃតាមពិតមានភ្នាក់ងារ2គឺគ្រប់សាខាពន្ធនាគារ Acilida ជាមួយគ្រប់សាខាពន្ធនាគារ AMK សាធារណជនគាត់អាចទៅសាខាណាមួយក្នុងចំណោមធនាគារទាំងពីរហ្នឹងដើម្បីសុំ check ប្រវត្តិខ្លួនគាត់បានហ្នឹងណាបាទសូមបញ្ជាក់ណា check ប្រវត្តិខ្លួនឯង check ប្រវត្តិគេអត់បានទេបាទហើយវាគប់សំជាមួយរាល់ថ្ងៃបរិបត្តិតាក់ទង digital ផង CBC យើងក៏បានផលិតតាក់ទង CBC Mobile ផងអញ្ចឹងបានថាម៉េចសាធារណជនគាត់គ្រាន់តែ download តាក់ទង CBC Mobile ហើយគាត់ធ្វើការចុះឈ្មោះទៅគឺគាត់អាចមានលទ្ធភាព check មើលប្រវត្តិផងគាត់ខ្លួនឯងតាមរយៈ CBC Mobile បានចាពេលឆែកអស់លុយអត់បងជាទូទៅ CBC យើងមានកាតព្វកិច្ចមួយនៅក្នុងការផ្ដល់របាយការណ៍អន្តរជាតិមួយរបាយការណ៍ក្នុងមួយឆ្នាំដល់សាធារណជនដែលអត់គិតប្រាក់ចឹងបានថាម៉េចនៅក្នុងការទទួលបានហ្នឹងសាធារណជនគឺគាត់អាចស្នើសុំ free តាក់ទង credit report តាមរយៈ CBC Mobile បានតែបើសិនគាត់ត្រូវការលើសពីមួយគាត់នឹងតម្រូវឲ្យគាត់បង់ប្រាក់ហ្នឹងមិនច្រើនទេមិនច្រើនទេជាទូទៅបានថារបាយការណ៍មួយគឺតម្លៃ 20,000 រៀលហ្នឹងណាបាទខ្ញុំថ្ងៃមុនបង់ 20,000 រៀលហើយពេលការទៅ EON 3បាទអូខេខ្ញុំសូមទូរស័ព្ទខ្ញុំបន្តិចបានខ្ញុំចង់បង្ហាញស្ដែងពិតចានេះលក្ខណៈថាកូនសិស្សមានទឹកហ៎បងព្រោះដោយសារខ្ញុំប្រើ CBC app ដែរចាំមើល plate ចាខ្ញុំបង្ហាញឲ្យបងប្អូនមើលនេះ app របស់ CBC ចាអត់អីចាំខ្ញុំលូតអេក្រង់ធំឲ្យតាមក្រោយគីឡូមើលអត់ឃើញអញ្ចឹងក្នុងហ្នឹងវាមានទិន្នន័យព័ត៌មានរបស់យើងអីចឹងណាហើយគេមានដាក់តម្លៃទៀតអូ CBC វៃឆ្លាតចាខ្ញុំទៅឃើញវៃឆ្លាតចានេះគឺ app របស់ CBC ចាអញ្ចឹងក្នុងហ្នឹងខ្ញុំគ្រាន់តែអានត្រួសត្រាយបងប្អូនស្ដាប់ឲ្យមានរបាយការណ៍ខ្ញុំប្រវត្តិប្រតិបត្តិការស្អីគេ K score បងOK score តាមពិតគឺជាបន្ទុកអនុទានដែលយើងនិយាយមួយជាទូទៅយើងធ្លាប់មានខ្ចីច្រើនឧទាហរណ៍អញ្ចឹងគេបូកទូទាត់លត់សោចេញទៅជាបន្ទុកមួយដែលបន្ទុកហ្នឹងបាទថាគេចង់ទស្សន៍ទាយអំពីលទ្ធភាពនៅក្នុងការបង់សងបណ្ណាតិជនអាយ៉ាមើលខ្ញុំសាក់ចុចតិចមើលបង K score ខ្ញុំ1000បងអូច្រើនផង1000ហ្នឹងបានន័យថាល្អមែនបាទជាទូទៅ K score វាមានបន្ទុកវាពី100រហូតដល់1400ចានេះឃើញ1400បាទអញ្ចឹងបើសិនជាយើងនិយាយថា K score កាន់តែខ្ពស់បានថាលទ្ធភាពនៅក្នុងការបង់សងផងយើងកាន់តែខ្ពស់ K score កាន់តែទាបបានថាលទ្ធភាពនៅក្នុងការបង់សងកាន់តែទាបអញ្ចឹងធនាគារគេមើលលើនឹងដែរបើសិនជាអាចថាធនាគារគាត់មើលថាអូបើសិនជា K score គាត់ខ្ពស់អញ្ចឹងយ៉ាងហោចណាស់ក៏អាហ្នឹងប្រហែលជាគាត់ tick box ទី1ថាអូម្នាក់ហ្នឹងជាអតិថិជនល្អដែរតែផ្ទុយទៅវិញបើសិន K score ដាក់បាន 2-300 ឧទាហរណ៍ចា2-300វាទាបឧទាហរណ៍អញ្ចឹងបានថាធនាគារគាត់ត្រូវរៀងពិនិត្យមើលឲ្យស៊ីជម្រៅនឹងតិចអាហ្នឹងណាអញ្ចឹងបញ្ជាក់ថាបន្ទុកហ្នឹងគឺវាបង្ហាញអំពីតាក់ទងលទ្ធភាពនៅក្នុងការបង់សងផងយើងដែរហ្នឹងណាអូខេវ៉ាវអូខេអញ្ចឹងម្ដងទៀតមានរបាយការណ៍ខ្ញុំអញ្ចឹងអាហ្នឹងគឺរបាយការណ៍ខ្ញុំផ្ទាល់ខ្លួនមានប្រវត្តិប្រតិបត្តិការមាន case score មានបញ្ជាទិញរបាយការណ៍កន្លែងហ្នឹងហើយដែលបងនិយាយថាលើសពីម្ដងបាទន័យថាម្ដងយើងបាច់ទិញទេ free ក្នុងមួយឆ្នាំប៉ុន្តែបើយើងត្រូវការមើលជាលើកទី2ទី3នៅក្នុងឆ្នាំតែមួយហ្នឹងយើងត្រូវបង់អញ្ចឹងខ្ញុំសាកចូលកន្លែងបញ្ជាទិញណាវាមានរបាយការណ៍អន្តទាន plus អាហ្នឹងតម្លៃ 26,000 របាយការណ៍អន្តទាន 20,000 រៀលហើយមានមួយទៀតកន្លែងនេះឃើញរបាយការណ៍អន្តទានឥតគិតថ្លៃអញ្ចឹងបានន័យថាបើសិនជាក្នុងឆ្នាំហ្នឹងយើងអត់ទាន់ទាញយកទេយើងយកអា free ហ្នឹងបានចានេះមាន promotion ទៀតទេណែអូខេអញ្ចឹង mobile app របស់ CBC ហ្នឹងគឺយើងអាចឆែកខ្លួនឯងបានអាហ្នឹងជារឿងល្អបងព្រោះពីមុននៅពេលដែលគេសុំឆែក CBC ខ្ញុំពេលខ្ញុំសញ្ញាអញ្ចឹងខ្ញុំមានអារម្មណ៍ថាដូចគេធ្វើអីអាងឹតខ្ញុំអត់ដឹងគេនិយាយថាខ្ញុំល្អមិនល្អចុះខ្ញុំធ្វើមិនដឹងខ្ញុំជឿទុកចិត្តបានអត់ប៉ុន្តែខ្ញុំមើលក្នុងនេះដែលខ្ញុំធ្លាប់ចូលទៅមើលរបាយការណ៍អន្តទានរបស់ខ្ញុំណាឡើងភ្ញាក់ខ្លួនឯងហ្មងអត់ដឹងថាខ្លួនឯងជាពាក់គេអាកន្លែងហ្នឹងតាំងពីកាយណាបាទវាផ្លេចសងគេហើយដល់ពេលមើលម្ដងទៀតអូធ្លាប់មានចេះធ្លាប់មានចុះអញ្ចឹងឥឡូវហ្នឹងតាមដែលខ្ញុំដឹងមកគឺ CBC ហ្នឹងក៏ធ្វើបច្ចុប្បន្នភាពដែរ CBC app ណាដោយសារតែខ្ញុំក៏ប្រើ CBC app នេះដូចបាន2ឆ្នាំអីដែរថ្មីហ្នឹងគេទៅអាប់ដេតចាឲ្យយើងធ្វើបច្ចុប្បន្នភាពអញ្ចឹងដល់ពេលដែលអាប់ដេតហ្នឹងវាមានទិន្នន័យអីលើសពីហ្នឹងមែនបងអានេះតែពិតខ្ញុំអានមិញហ្នឹងអាប់ដេតហើយព្រោះខ្ញុំអាប់ដេតហើយប៉ុន្តែខុសពីអាចាស់មិញ
តាមពិតខ្ញុំជឿថានឹងគឺជាបទពិសោធន៍ដែលយើងចង់ផ្ដល់ដល់សាធារណជនដែរបើសិនជាយើងមើលតាក់ទងរឿងmobile ផងយើងលន់តាំងពីឆ្នាំ2020ចា៎ចឹងក្នុងរយៈពេល5ឆ្នាំហ្នឹងតាមពិតយើងបានទទួលមតិយោបល់ពីសាធារណជនច្រើនយើងដឹងថាតើគាត់ត្រូវការអីអញ្ចឹងគោលបំណងមួយនៅក្នុងការ update ឬធ្វើបច្ចុប្បន្នភាព app ហ្នឹងគឺធ្វើម៉េចដើម្បីធានាថាយើងនឹងនៅតែបន្តបាទថាផ្ដល់តាក់ទងនឹងព័ត៌មានដែលមានសក្តិភាពជូនដល់សាធារណជនយើងចង់ផ្ដល់បទពិសោធន៍ដល់អតិថិជនហ្នឹងថ្មីបន្ថែមទៀតដើម្បីឲ្យគាត់ដើរទាន់សម័យកាលចា៎feature មួយដែលវាខុសពីមុនដែរលើកមុនយើងត្រូវ scroll មើលតាក់ទងបើសិនយើងមានឥណទាន5យើងត្រូវ scroll មើលទាំង5ចា៎ឥឡូវគឺយើង summary ស្រួលមែនតើហ្មងយើងដឹងថាយើងខ្ចីគេចំនួនប្រមាណវា summary នៅក្នុងហ្នឹងហើយថាតើបើសិនយើងខ្ចីគេ$10,000យើងបង់សងគេបានប្រមាណភាគរយហើយអាហ្នឹងណាបាទអញ្ចឹងបានថាយើងព្យាយាមធ្វើម៉េចអាចថាpackage ឬក៏កញ្ចប់អាហ្នឹងឲ្យវាមានភាពងាយស្រួលដើម្បីឲ្យសាធារណជនគាត់មើលទៅស្រួលនៅក្នុងការសម្រេចចិត្តច្រើនជាងមុនអាហ្នឹងណាអញ្ចឹងអាហ្នឹងជាគោលបំណងដែលយើង update តាក់ទងអាហ្នឹងហើយខ្ញុំជឿថាការ update ហ្នឹងវាគ្រាន់តែជាជំហានទី1ទេព្រោះឥឡូវបានថាវាគ្រាន់តែមើលទៅ new look បើប្រៀបធៀបជាមួយនឹង version ចាស់អាហ្នឹងណាប៉ុន្តែស្អាតភ្លឺត្រជាក់ភ្នែកជាងមុនប៉ុន្តែយើងនឹងមានតាក់ទង version បន្តទៀតដែលយើងនឹងព្យាយាមផ្ដល់តាក់ទងរឿងទិន្នន័យផ្សេងទៀតយើងនឹងព្យាយាមផ្ដល់តាក់ទងរឿងតម្រូវការផ្សេងនៅក្នុង app មួយហ្នឹងចាខ្ញុំគិតថាហ្នឹងជារឿងល្អមែនតើណាប៉ុន្តែខ្ញុំចង់សួរបញ្ជាក់បងឯងថាតើអ្នកណាខ្លះគួរតែប្រើ app CBC ល្អមែនតើបើយើងសង្កេតមើលថាណាគេគួរតែប្រើប្រាស់ app ហ្នឹងទី1ខ្ញុំជឿថាអ្នកដែលកំពុងតែប្រើប្រាស់ឥណទានចានិយាយទៅឲ្យតែមានខ្ចីលុយគេបាទអាហ្នឹងដែលយើងគាត់ថាហ្នឹងគឺជាអ្នកទី1ដែលគាត់គួរតែមាន app ហ្នឹងហើយព្យាយាមមើលឬក៏ check ប្រវត្តិផងគាត់ទី1ទី2តាមពិតទោះបីជាអ្នកដែលអត់ធ្លាប់មានប្រវត្តិឥណទានឧទាហរណ៍ឥឡូវយើងប្រាប់ថាមានក្មេងៗច្រើនណាអ្នកខ្លះរៀននៅមហាវិទ្យាល័យគាត់ប្រាប់ថាគាត់ដែរប្រើប្រាស់ឥណទានសោះចុះគាត់ចូលទៅក្នុងនឹងមើលទៅអីតាមពិតក្រៅពីប្រវត្តិឥណទាននៅក្នុងហ្នឹងក៏មានតាក់ទងគេហៅថា financial inclusion ឬក៏ financial knowledge អីមួយចំនួនដែលគាត់គួរតែ download អាហ្នឹងគាត់មើលអាហ្នឹងដែរអាហ្នឹងណាបាទហើយមួយទៀតបើយើងនិយាយថាការដែលយើងនិយាយមិញថាជាប់ប្រវត្តិនៅក្នុងហ្នឹងណាចាអ្នកខ្លះអត់មានប្រវត្តិខ្ចីឥណទានទេប៉ុន្តែគាត់មានប្រវត្តិនៅក្នុងហ្នឹងដែរតាមរយៈអីបាទថាតាមរយៈដែលគាត់ចុះឈ្មោះនៅក្នុងហ្នឹងអញ្ចឹងបាទថាគាត់មាន profile នៅក្នុងហ្នឹងហើយទោះបីជាគាត់ profile របស់គាត់ធ្លាប់ប្រើប្រាស់ឥណទានឬមិនប្រើប្រាស់ឥណទានប៉ុន្តែបាទថាយ៉ាងហោចណាស់គេស្គាល់គាត់ថាគាត់មានប្រវត្តិនៅក្នុងហ្នឹងអញ្ចឹងបើសិនជាថ្ងៃក្រោយគាត់ខ្ចីឥណទានគឺគាត់អាច add ប្រវត្តិនៅក្នុងហ្នឹងអាហ្នឹងណាអញ្ចឹងបើយើងនិយាយខ្លីតាមពិតសាធារណជនទូទៅគាត់គួរតែ download អាហ្នឹងគួរតែពិនិត្យមើលសុខភាពហិរញ្ញវត្ថុគាត់តាមរយៈហ្នឹងទៅចាបាទខ្ញុំឥឡូវហ្នឹងពេលបើសិនជាបងប្អូនធ្លាប់ដាក់ visa ទៅក្រៅប្រទេសណាដាក់ visa ទៅក្រៅប្រទេសគឺគេទា bank statement គេទាគេហៅអីបង bank statement របាយការណ៍ហិរញ្ញវត្ថុពីធនាគារបានន័យថាគេចង់ដឹងថាយើងចាយលុយមិនអីចឹងទៅអញ្ចឹងការដែលយើងមានតួលេខហ្នឹងជាប្រចាំថ្ងៃហើយឥឡូវវាស្រួលមែនតើដោយសារយើងឥឡូវយើងចាយ QR ទាំងអស់ scan អញ្ចឹងតួលេខមាននៅនឹងទាំងអស់មានអ្នកខ្លះគាត់មានអារម្មណ៍ថាអូយដឹងអញ្ចឹងដាក់ visa ដឹងអត់ជាប់ហ្មងដោយសារតែយើងអត់សូវមានអាលុយសាក់ម៉ូតូចុងក្រោយហ្នឹងច្រើនទេតែប៉ិតខ្ញុំគិតទេណាបងខ្ញុំគិតថាគេមិនមែនមើលតែអាលុយចុងក្រោយហ្នឹងទេគេមើលអាយើងចំណូលចំណាយនេះដើម្បីវិភាគថាយើងជាមនុស្សមិនសុំតើនេះបើនិយាយក្នុងករណី visa គេមើលយើងមានមើលទៅដូចតំណងរត់ចោលសងអស់ទៅមើលចំណូលចំណាយរបស់យើងហើយអាការវិភាគទិន្នន័យហ្នឹងដោយមុននឹងគេវិភាគយើងយើងចេះវិភាគខ្លួនឯងខ្ញុំមកបងតាកូនខ្ញុំចាប់ផ្ដើមចេះកាន់ទូរស័ព្ទខ្ញុំឲ្យរៀនមើលអាហ្នឹងឲ្យហើយចេះវិភាគចេះអីពេលដែលរស់ស៊ីបងមិនដឹងថាតួលេខមួយរៀលមួយកាក់មួយសេនបាត់ 0.01 បាត់អីហ្នឹងគឺសំខាន់មែនតើមិនអញ្ចឹងទេនៅពេលដែលយើងវិភាគអាហ្នឹងអត់ត្រូវនៅពេលដែលយើងយល់ច្រឡំថាខ្លួនយើងមានលុយឬយល់ច្រឡំថាខ្លួនយើងអត់លុយយើងរៀបចំផែនការខុសទាំងស្រុងពីព្រោះអាទិន្នន័យយើងនៅវាអត់ត្រូវដូចពេលខ្ញុំទៅក្រុមហ៊ុនអញ្ចឹងបងមានពេលដែលខ្ញុំរកស៊ីឆ្នាំទី1យើងអូបងហើយសុវ័យចិត្តវាបើប្រៀបធៀបមួយឆ្នាំចាស់វាលក់ដាច់ចុះបងអញ្ចឹងទៅយើងឃើញតែលុយចូលមកឯងប៉ុន្តែយើងអត់បានប្រៀបធៀបចំណាយបាទអញ្ចឹងយើងឃើញអូលុយចូលមកច្រើនតែដល់ពេលមានថ្ងៃមួយបងខាងគាត់ខាង consultant យើងហ្នឹងគាត់មកវិភាគថាចុះចំណាយប្រមាណអីអញ្ចឹងដល់ពេលដាក់ចូលគ្នាទៅអត់ចំណេញហងចាយើងឃើញតែលុយចូលច្រើនតែវាអត់មានចំណេញអញ្ចឹងខ្ញុំគិតថាយើងជាយុវជនយើងជានិស្សិតយើងជាអីគួរតែចាប់ផ្ដើមគេហៅ familiarize
ឲ្យខ្លួនយើងវាស៊ាំជាមួយនឹងអា app អីអញ្ចឹងណាហ្នឹងហើយដើម្បីឲ្យពេលគេនិយាយអីទៅយើងយល់ទី1វាចូលក្នុងកិច្ចភាសាអីទៅយើងយល់ប៉ុន្តែទី2រៀនមើលឲ្យហើយថាអូខេឥឡូវចាប់ផ្ដើមហើយនៅពេលដែលយើងចាប់ផ្ដើមចេះតាមដានប្រវត្តិខ្លួនយើងយើងក៏ខ្លាចចាយដែរយើងអត់សូវរៀងហូរហៀធូរធាពេកអត់សូវចាយលើសមៀតពេកទេមួយទៀតដែលសំខាន់បងប្អូនគួរតែឆែកពីព្រោះក្នុងករណីមានទិន្នន័យខុសខ្ញុំចេញវីដេអូមួយបងឯងមួយប្រហែលឆ្នាំមុនដល់ពេលអញ្ចឹងគេគិតថាខ្ញុំស្គាល់ CBC ណាចុះពេលមានបញ្ហាគេអត់សួរបងឯងគេមកសួរខ្ញុំណែគេថាគាត់ឈ្មោះដូចគ្នាបងឯងមើលគាត់ឈ្មោះតកូលហើយឈ្មោះដូចគ្នាបេះបិទតែគាត់អត់មានជាពាក់ធនាគារទេហើយដល់ពេលគាត់ឆែកទៅវាឃើញពេលដែលគាត់អត់ខ្ចីគេគាត់សួរខ្ញុំថាហើយចុះដល់ពេលឈ្មោះខ្ញុំខុសអញ្ចឹងឈ្មោះខ្ញុំអត់មានផងប៉ុន្តែមានធ្វើម៉េចអាហ្នឹងហើយដែលថាកុំឲ្យធនាគារចេះតែថាយើងមានអំណាចខ្លួនយើងថាអត់ទេបងខ្ញុំឆែកទៅអត់មានត្រូវអញ្ចឹងផងអញ្ចឹងខ្ញុំគិតថាមួយទៀតដែលល្អហ្នឹងគឺបើក្នុងករណីទិន្នន័យខុសពីព្រោះបើសិនជាមានការកត់ត្រាខុសឬព័ត៌មានខុសយើងអាចទាមទាររោគយុត្តិធម៌សម្រាប់ខ្លួនយើងហើយនឹងការពិតសម្រាប់ខ្លួនយើងបានអញ្ចឹងសំណួរបន្តរបស់ខ្ញុំគឺក្នុងករណីព័ត៌មាននៅវាខុសដែលខ្ញុំឆែកទៅឃើញព័ត៌មានខ្ញុំខុសស្រាប់តែឃើញដាក់ខ្ញុំជាពាក់អានេះតែអត់ទេខ្ញុំអត់មានផងខ្ញុំមានអំណាចអីខ្ញុំធ្វើត្រូវតែខ្ញុំកែបានអត់ហើយខ្ញុំត្រូវធ្វើម៉េចបាទសំណួរហ្នឹងល្អមែនតើហើយខ្ញុំជឿថាដូច DJ Nana បានលើកឡើងនឹងជាចំណុចដែលសំខាន់មែនតើព្រោះយើងច្បាស់ហើយតាមពិតធនាគារនិងគ្រឹះស្ថានវិក្រហមគាត់ផ្ដល់ទិន្នន័យមកយើងសុខភាពខ្ពស់មែនតើចាប៉ុន្តែពេលខ្លះអា error វាកើតឡើងអាហ្នឹងណាអាហ្នឹងយើងទុកចិត្តមិនបានទេអាហ្នឹងបាទព្រោះ error វាកើតឡើងព្រោះ system វាមិន perfect 100% ហើយយើងត្រូវការមនុស្សនៅក្នុងការដំណើរការប្រព័ន្ធហ្នឹងអាហ្នឹងណាអញ្ចឹងវាអាចមានឱកាសដែល error វាកើតឡើងឬក៏ប្រវត្តិយើងខុសឧទាហរណ៍ហ្នឹងណាអញ្ចឹងតាក់ទងចំណុចហ្នឹងវាជាគុណសម្បត្តិមួយដែរនៅពេលដែលយើង check ឃើញថាវាខុសយើងអាចមានលទ្ធភាព dispute បានdispute មកថាតាមរយៈ CBC Mobile គឺគាត់មានមុខងារមួយដែលអាចថាឲ្យយើងដាក់បណ្ដឹងនៅក្នុងហ្នឹងអាហ្នឹងណាអញ្ចឹងនៅពេលដែល CBC ទទួលបានបណ្ដឹងមួយហ្នឹងយើងនឹងធ្វើការពិភាក្សាជាមួយនឹងធនាគារដែលគាត់ផ្ដល់ទិន្នន័យមួយហ្នឹងដែលប្រាប់ថាហេតុអីបានជាអ្នកផ្ដល់ទិន្នន័យប្រភេទហ្នឹងមកបើសិនជា confirm ពីសាធារណជនថាអាហ្នឹងវាអត់ត្រឹមត្រូវទេអាហ្នឹងណាអញ្ចឹងនៅពេលហ្នឹងធនាគារគាត់នឹងផ្ដល់ភស្តុតាងឲ្យយើងវាអាចមានពីរបើសិនជាអ្វីដែលអតិថិជនហ្នឹងគាត់ confirm ថាហ្នឹងខុសពីពិតជាខុសមែនធនាគារគាត់នឹងប្រាប់យើងហើយយើងនឹងកែប្រែតាក់ទងព័ត៌មានហ្នឹងវិញចាវាអាចមានសេណាយោមួយទៀតដែលសាធារណជនប្រាប់ថាអូទិន្នន័យហ្នឹងវាខុសប៉ុន្តែធនាគារគេមានភស្តុតាងគ្រប់គ្រាន់ថាពិតជាត្រឹមត្រូវមែនអញ្ចឹងបើសិនជាពិតជាត្រឹមត្រូវមែន CBC យើងនឹងប្រកាន់ចំហហ្នឹងគឺយើងរក្សាព័ត៌មានទុកនៅដដែលសាធារណជនគាត់មានជំរឿសបើសិនជាដំណោះស្រាយដែលផ្ដល់ពីយើងទៅគាត់អត់ពេញចិត្តគឺគាត់អាចបន្តបណ្ដឹងរហូតដល់ធនាគារជាតិនៅកម្ពុជាផងដែរហ្នឹងណាបាទអញ្ចឹងហើយបានគេឲ្យធ្វើអីតាមផ្លូវការវាមានយន្តការផ្លូវការវាគាត់បើជាមានបញ្ហាអីទៅវាអត់ទៅណាកើតខ្ញុំនិយាយដល់ពេលហ្នឹងរៀងអកសើបន្តិចមិញហ្នឹងបងពីអត់ទៅណាកើតហ្នឹងដោយសារខ្ញុំធ្លាប់ខ្ចីលុយឯកជនកាលនៅក្មេងហ្នឹងហើយការប្រាក់ 7% ក្នុងមួយខែបាទចឹងយើងសញ្ញេបងពេលហ្នឹងយើងចង់បានលុយ 7% ក្នុងមួយខែហើយលុយយើងខ្ចីវាមិនច្រើនដែរត្រឹម 3000 ទេយើងគិត 7% មិនច្រើនមកទេណាបងប៉ុន្តែយើងអត់បានមិនដឹងថាគេមិនបានទៅសេយើងមិនបានមើលឬក៏យើងមិនបានសួរគ្នាអញ្ចឹងខ្ញុំដូចអត់បានសងប្រហែលខែអត់ដឹងទេបងវាវល់ហើយពេលហ្នឹងអត់បានស្រាប់ទៅពេលហើយជុំខ្ញុំជពាក់ទៅឈូនបើលេងគេដាក់ចុះមកឡើងប្រហែល10000ណាបងអាហ្នឹងលុយការទៅជាលុយដើមអាហ្នឹងណាហើយពីព្រោះយើងគិតថា 7% ក្នុងមួយខែប៉ុន្តែ 7% ក្នុងមួយខែហ្នឹងគឺបានន័យថា 7% នៃលុយដែលយើងខ្ចីប៉ុន្តែដល់ពេលគេអត់គិតចឹងទេអាលុយដែលយើងអត់បានសងខែហ្នឹងអា 7% នោះឧទាហរណ៍ 7% វា$200ចុះណាយើងឡើងខ្ចី 3000 ទេយើងខ្ចី 3200ដល់ពេលខែក្រោយវា 7% នៃ 3200មិនមែននៃ 3000 ទៀតទេអញ្ចឹងដល់ពេលវាច្រើនខែមកហើយយើងក៏សប្បាយចិត្តដែរគេអត់សូវទាតែគេបូកថែមរហូតបងដល់ពេលបូកថែមរហូតអាលុយយើងខ្ចីឡើងចោលមែនដែរដល់អញ្ចឹងទៅក្នុងករណីហ្នឹងខ្ញុំក៏អត់ដឹងទៅតវ៉ាមួយណាគេដែរពីព្រោះយើងខ្ចីតែ2នាក់ហើយអាហ្នឹងវាស៊ីសងលើការបកប្រែបាទហ្នឹងហើយប៉ុន្តែនៅក្នុងវិស័យផ្លូវការធនាគារមួយគ្រឹះស្ថានមីក្រូហិញថោច្បាប់អត់ឲ្យគាត់ធ្វើគេហៅថា capitalize ហ្នឹងឯងអត់អាចឲ្យគាត់យកអាប្រាក់ការហ្នឹងទៅបូកថែមអាហ្នឹងទៅជាប្រាក់ដើមថ្មីអត់អាចធ្វើនឹងបានទេអាហ្នឹងណាអាហ្នឹងជាចំណុចល្អមួយហើយបើសិនជាមានគេធ្វើឧទាហរណ៍អតិថិជនដឹងអាហ្នឹងច្បាស់អាចបានថាអាច complain ទៅធនាគារជាតិនៃកម្ពុជាហ្នឹងណាអញ្ចឹងអាហ្នឹងគឺយើងដឹងហ្មងថាគេអត់អាចធ្វើអញ្ចឹងបានតែបើសិនជាមានអ្នកដែលចង់ធ្វើ
យើងអាចប្តឹងបានឃើញទេតែផ្ទុយទៅវិញក្រៅផ្លូវការអត់ទេវាអត់មានច្បាប់អីដើម្បីគ្របដណ្ដប់លើអាហ្នឹងទេ Oh my god ខ្ញុំនិយាយឡើង principle បងអើយពេលអញ្ចឹងបានយើងដឹងថាអូហើយ smart តបងយើងនិយាយភាសាសម័យអាក្រក់ស្ដាប់អានេះនិយាយទៅរៀងអួតខ្លួនឯងតិចដល់ចេះនឹកឃើញខ្ញុំចេះដឹងប៉ុណ្ណឹងចូលហ្មងគ្នាអ្នកអត់ចេះដឹងអាហ្នឹងបាទបាច់ទេបងហើយចេះសំណាងខ្ញុំមានលទ្ធភាពផ្សងវិញទៅទ្រូរហូតតអស់ទៅប៉ុន្តែបើសិនជាអត់អូអ្នកខ្លះគឺក្រតចំនួនណាមិនមែនតែចំនួនខ្លួនឯងណាដល់តត្រូវកូនសងបន្តចៅសងបន្តទៀតគ្រោះថ្នាក់មែនតើអញ្ចឹងទៅកន្លែងផ្លូវការទៅបើទោះបីជាស្ដាប់ទៅដូចមានអារម្មណ៍ថាដូចបែជាប់ប្រវត្តិផងអីផងអូខេបងតាក់ទងជាមួយនឹងការខ្ចីធនាគារប្រវត្តិវាគ្រាន់តែជាចំណុចមួយក្នុងចំណោមចំណុចមួយចំនួនទៀតដែលធនាគារឬគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុគាត់សន្មតថាតើគួរឲ្យម្នាក់នឹងខ្ចីដែរអត់ហើយយើងសូមបញ្ជាក់ម្ដងទៀតស្ដាប់ទៅគាត់ថាជុំហើយចុះថៃបានម្នាក់ចេះតែចង់ឲ្យប្រជាពលរដ្ឋជាពាក់បំណុលគេអញ្ចឹងសូមបញ្ជាក់នេះយើងនិយាយក្នុងករណីបំណុលមួយចំនួនគឺជាបំណុលដែលជួយពង្រីកអាជីវកម្មរបស់យើងជាបំណុលដែលជួយដល់សេដ្ឋកិច្ចរបស់ប្រទេសជាតិយើងខ្ញុំនិយាយម្ដងទៀតអ្នករកស៊ីភាគច្រើនគឺគាត់យកបំណុលទៅពង្រីកអាជីវកម្មហើយនៅពេលដែលពង្រីកអាជីវកម្មគឺបានន័យថាបុគ្គលិកច្រើនជាងមុនបានន័យថាមានអ្នកមានការងារធ្វើច្រើនជាងមុនបានន័យថាសេដ្ឋកិច្ចរបស់យើងដើរជាងមុនអញ្ចឹងយើងនិយាយហ្នឹងគឺយើងអត់និយាយអាបំណុលវាន់កសម្រាប់តែហឺហាហឹកហែអីណាចាកុំឲ្យស្ដាប់ទៅមានអារម្មណ៍ថាយើងទៅពីរុញគេឲ្យជាពាក់លុយគេអញ្ចឹងអាក្នុងករណីបំណុលល្អទាំងអស់ហ្នឹងវាមានហេតុផលច្រើនណាស់ដែលគេឲ្យយើងខ្ចីដើម្បីទៅរីកចម្រើនទាំងអស់គ្នាចឹងប្រវត្តិគឺជារឿងមួយប៉ុន្តែបងមានយោបល់អីបន្ថែមក្នុងនាមជាអ្នកដែលធ្វើការនៅក្នុងវិស័យហ្នឹងច្រើនបងក៏ជាវាគ្មិនដែលខ្ញុំធ្វើពិធីករច្រើនទៅលើភាពរួចរាល់ដែលយើងខ្លួនយើងគិតថាយើងរួចរាល់នៅក្នុងការបន្ថែមបំណុលមានអីខ្លះបងបាទចំណុចហ្នឹងក៏ជាចំណុចដែលយើងទាំងអស់គ្នាគួរតែគិតពិចារណាដែរហើយខ្ញុំគ្រប់គ្រងមែនទែនថាបំណុលមិនមែនអាក្រក់ទេប៉ុន្តែអ្វីដែលសំខាន់គឺបំណុលហ្នឹងនៅពេលដែលយើងបន្ថែមបំណុលហ្នឹងហើយគឺបំណុលហ្នឹងគឺអាចមានលទ្ធភាពទៅស្វែងរកប្រាក់ចំណេញបន្ថែមអាហ្នឹងណាជាជាងយើងបន្ថែមបំណុលផងយើងទៅទិញឡានទិញម៉ូតូឬក៏ដូរទូរស័ព្ទឧទាហរណ៍ដែលបំណុលប្រភេទហ្នឹងគឺវាអត់បន្ថែមតាក់ទងចំណូលយើងបន្ថែមមានអាហ្នឹងណាបាទអញ្ចឹងថាតើសាធារណជនថាតើពេលណាដែលគាត់រួចរាល់នៅក្នុងឬក៏ត្រៀមខ្លួនរួចរាល់នៅក្នុងការទទួលអាចថាអន្តទានឬបំណុលហ្នឹងណាខ្ញុំជឿថាវាអាចអាស្រ័យទៅលើបរិបទផ្សេងដូចយើងបានទៅចែកគ្នាមិញអញ្ចឹងចំពោះអ្នកដែលគាត់ធ្វើអាជីវកម្មគាត់ត្រូវមើលថាតើអាជីវកម្មគាត់របៀបម៉េចដែរចា៎នៅពេលដែលគាត់ចង់ពង្រីកហ្នឹងគាត់ត្រូវការថវិកាប្រមាណបន្ថែមហ្នឹងណាតើគាត់រំពឹងទុកថាគាត់ទទួលបានចំណូលប៉ុណ្ណាហើយហ្នឹងណាតើចំណូលដែលរំពឹងទុកថាទទួលបានហ្នឹងវាអាចកាត់កងជាមួយនឹងចំណាយដែលគាត់អាចដែលគាត់នឹងចំណាយអត់តើរយៈពេលប្រហែលដែរហ្នឹងណាខ្ញុំជឿថាហ្នឹងក៏ជាចំណុចមួយដែលយើងគួរតែគិតដើម្បីប្រកាសថាយើងត្រៀមខ្លួនគ្រប់គ្រាន់ដើម្បីទទួលបានតាក់ទងរឿងអន្តទានហ្នឹងចា៎ទី2ខ្ញុំគិតថាយើង advise ថាគាត់គួរតែពិនិត្យមើលសុខភាពអរញ្ញធនគាត់ឲ្យញឹកញាប់ដែរអាហ្នឹងណាដែលយើងតែងតែនិយាយថាចង់នៅពេលដែលគាត់ទៅអន្តទានផ្លូវការគេពិនិត្យហើយអញ្ចឹងដើម្បីមុនឲ្យគេពិនិត្យគាត់ពិនិត្យមើលខ្លួនឯងព្រោះពេលខ្លះធនាគារមួយមានក្របខ័ណ្ឌផ្សេងគ្នាធនាគារមួយមានឯកទេសផ្សេងគ្នាអញ្ចឹងបើសិនជាយើងត្រូវការអន្តទានពង្រីកអាជីវកម្មនៅក្នុងកសិកម្មយើងដឹងថាតើយើងគួរទៅរកធនាគារមួយណាបើសិនជាយើងនៅក្នុងផ្នែក SME យើងគួរទៅរកធនាគារមួយណាបើសិនជាយើងប្រាប់ថាយើងកម្ចីទិញផ្ទះតែទិញផ្ទះហ្នឹងដើម្បីយើងបើកអាជីវកម្មឧទាហរណ៍វាមានធនាគារដែលគេ specialize រឿងទិញផ្ទះអញ្ចឹងយើងត្រូវដឹងថានៅពេលដែលយើង check មើលប្រវត្តិផងយើងណាយើងដឹងថាតើយើងគួរទៅរកអ្នកណាឲ្យចំអាហ្នឹងណាហើយបើសិនជាអ្នកដែលគាត់ផ្ដល់ប្រាក់កម្ចីទៅលើកសិកម្មគាត់មានលក្ខខណ្ឌមិនខ្លះអញ្ចឹងបើសិនជាប្រវត្តិយើងអត់ល្អនៅកន្លែងណាតើយើងគួរតែកែសម្រួលយើងគួរតែកែសម្រួលអរិយាប័ត្រយើងរបៀបម៉េចដើម្បី make sure ថាក្នុងរយៈពេល 3-4 ឆ្នាំទៀតប្រវត្តិយើងគឺវាអាចថាសមស្របទៅនឹងតម្រូវការដែលធនាគារគេចង់បានអាហ្នឹងណាចាបងនិយាយកន្លែងហ្នឹងខ្ញុំសួរកន្លែងហ្នឹងបណ្ដោយទៅចុះបើឃើញអត់ល្អហើយបងនិយាយថាតើយើងគួរតែធ្វើម៉េចដើម្បីសេរីទុកឲ្យហើយព្រោះប្រវត្តិអត់ល្អគេទុកតែ3ឆ្នាំទេព្រោះ3ឆ្នាំទៀតបានន័យថាអូខេប្រវត្តិនេះអត់ទាន់សូវល្អអញ្ចឹងកុំអាបរិជីវកម្មកុំអាខ្ចីថែមចាំ3ឆ្នាំទៀតប៉ុន្តែអាចចន្លោះពីនឹងដល់3ឆ្នាំទៀតហ្នឹងគួរធ្វើអីខ្លះបើឃើញប្រវត្តិខ្លួនឯងមិនល្អហើយខ្ញុំជឿថាចំណុចហ្នឹងជាចំណុចល្អមែនតើ
ដែលយើងគិតមួយទៀតវាថាអត់មានអ្វីដែលយើងនិយាយថានៅក្នុងពិភពលោកនោះ perfect 100%ទេចាបាទហើយការប្រើប្រាស់អានទានក៏ដូចគ្នាដែរខ្ញុំមិនជឿថាមានណាគេដែល very perfect ហ្មងខ្ចីមិនដែលលេខសោឧទាហរណ៍ខ្ញុំខ្លួនឯងគ្រប់គ្រងតាក់ទងប្រព័ន្ធចែករំលែកព័ត៌មានអានទាន10ឆ្នាំជាងហើយមានប្រវត្តិនៅក្នុងនឹងប្រើក៏បងយឺតដូចគ្នាពួកពេលខ្លះយើងនិយាយថាយើងភ្លេចពេលខ្លះយើងវារវល់នេះអាហ្នឹងណាអញ្ចឹងបើយើងអត់មានយន្តការគ្រប់គ្រាន់នៅក្នុងការបង់គេវាភ្លេចហើយសូមបញ្ជាក់ថាសូម្បីអ្នកធ្វើការនៅ CBC បង់សងឲ្យគេអត់ទាន់គេអាប់ឡូតថាអត់ទាន់ទេណាអាហ្នឹងត្រូវច្បាស់អញ្ចឹងមិនមែនថាអូកែខ្លួនឯងបានមិនកែខ្លួនឯងបានកែអត់បានទេព្រោះវាកែវាត្រូវមានបុគ្គលិក 3-4 នាក់ទៀតនៅហ្នឹងអញ្ចឹងមិនមែនថាប្រាប់កូនចៅសុំកែប្រវត្តិមួយសុំកែប្រវត្តិមេមួយបើម្នាក់នេះកែចុះម្នាក់ទៀតអញ្ចឹងបើថាវាមាន check និង balance ច្រើនមែនតើអាហ្នឹងណាដែលយើង design នៅក្នុងប្រព័ន្ធហ្នឹងអញ្ចឹងនិយាយមកវិញបានថាមិនបាទថាអាហ្នឹងវាសំខាន់មែនតើវាអត់អាចកែទៅរួចហើយវាសំខាន់មែនតើនៅក្នុងការយើងពិនិត្យមើលតាក់ទងរឿងបរិយាប័ត្រទាំងអស់ហ្នឹងណាបាទអញ្ចឹងយើងត្រូវធ្វើម៉េចបងឥឡូវអូខេឃើញថាมันល្អហើយកែបានទេប្រវត្តិតែជាប់ហើយលើកលែងតែថាគេកត់ខុសអាហ្នឹងយើងអាចផ្ដឹងផ្ដល់នៅក្នុងការឲ្យគេកែបានផ្អែកលើភ័ស្តុតាងអញ្ចឹងទៅប៉ុន្តែយើងគួរត្រៀមមិនបងឥឡូវខ្ញុំឃើញវត្តខ្លួនខ្ញុំអត់ល្អឥឡូវខ្ញុំគួរធ្វើម៉េចដើម្បីឲ្យវាទៅជាល្អវិញចំណុចដែលយើងគួរតែពិចារណាខ្ញុំជឿថាបើសិនជាឃើញថាពិនិត្យមើលឃើញអូ3-4 ខែមុនបងសងអត់ទាន់សោះយើងហិចដឹងថាប្រវត្តិយើងវាអត់បានថាបង្ហាញរហូតទេនៅក្នុងហ្នឹងអាហ្នឹងណាជាពិសេសបើសិនជាយើងសង្កេតមើលតាក់ទងប្រវត្តិនៅក្នុងការបង់សងនៅក្នុងប្រព័ន្ធចែករំលែកព័ត៌មានឥណទានវាបង្ហាញរយៈពេល24 ខែចុងក្រោយប្រវត្តិបើថាបើសិនជាយើងកលេចមើលថ្ងៃហ្នឹងនៅពេលយើង check មើលប្រវត្តិផងយើងឃើញថាក្នុងរយៈពេល2 ឆ្នាំចុងក្រោយការបង់សងផងយើងទៀងទាត់ឬមិនទៀងទាត់ប្រវត្តិនៅក្នុងការបង់សងគឺគេអត់ទុករយៈពេលវែងគេទុកតែ2 ឆ្នាំហ្នឹងហើយអញ្ចឹងបើសិនជាយើងប្រាប់ថាថ្ងៃហ្នឹងយើងបង់សងអត់ទៀងទាត់ក្នុងរយៈពេល5-6 ខែហើយត្រូវឲ្យច្បាស់ថាពីថ្ងៃហ្នឹងតទៅយើងព្យាយាមបង់សងឲ្យទាន់អញ្ចឹងវាដូចអញ្ចឹងបើសិនយើងបង់សងទាន់ខែហ្នឹងអាខែទី20+5ហ្នឹងវាធ្លាក់បើសិនជាខែក្រោយយើងបង់សងទាន់ទៀតអាខែហ្នឹងវាធ្លាក់ចេញពីប្រវត្តិរយៈពេល24ហ្នឹងអញ្ចឹងសំខាន់បានថាបើសិនជាយើងដឹងថាយើងធ្លាប់បង់សងគេយឺតហើយដឹងថាប្រវត្តិយើងអត់ល្អហើយពីថ្ងៃហ្នឹងតទៅព្យាយាមបង់សងឲ្យទាន់ហើយបើសិនយើងនិយាយទៀតថាការបង់សងទាន់វាមានយន្តការច្រើនព្រោះហងៃការបង់សងតាមធនាគារមែនទេអញ្ចឹងគឺគេអាចធ្វើ schedule គេអាច automate ចេញពីហ្នឹងអាហ្នឹងណាបាទអាហ្នឹងយើងអាចមានវិធីសាស្ត្រច្រើនហ្នឹងទី1បាទទី2និយាយដដែលបានថាមើលឡើងវិញព្រោះពេលខ្លះអ្នកខ្លះគាត់បងសងអត់ទាន់ប្រហែលជាគាត់អាចមានបញ្ហាហិរញ្ញវត្ថុមួយចំនួនហើយខ្ញុំជឿថានៅពេលដែលមានបញ្ហាហិរញ្ញវត្ថុមានអតិថិជនមួយចំនួនគាត់អត់រកវិធីនៅក្នុងការនិយាយជាមួយគ្រឹះស្ថានហិរញ្ញវត្ថុឯងគាត់រើសយកវិធីស្ងប់ស្ងាត់បាទតាមមិនស្ងប់ស្ងាត់គិតថាមិនបាច់ទៅបងទេចាំឲ្យខាងអ្នកងារគេទាមកអាហ្នឹងណាប៉ុន្តែគាត់អត់ដឹងថានៅពេលដែលគេកំពុងទាហ្នឹងបានថាគេកំពុងកត់ត្រាផងយើងហើយអាហ្នឹងណាអញ្ចឹងអ្នកខ្លះគាត់សង្ងំរហូតដល់ 4-5 ខែនៅពេលដែលមានបញ្ហាទៅតែផ្ទុយទៅវិញខ្ញុំជឿថាធនាគារគាត់មានក្របខ័ណ្ឌគាត់ត្រឹមត្រូវបើសិនជាយើងពិតជាមានបញ្ហាមែនយើងទៅជែកវែកញែកជាមួយគាត់ដើម្បីរកដំណោះស្រាយព្រោះបើសិនជាអាជីវកម្មយើងមានបញ្ហាគាត់អាចមានវិធីសាស្ត្រនៅក្នុងការធ្វើ restructure loan នឹងឡើងវិញហ្នឹងណាហ្នឹងគឺជាយន្តការមួយដែលយើងគួរតែពិនិត្យមើលបាទចាខ្ញុំគ្រាន់តែចង់បញ្យល់ពាក្យ restructure loan មិនហ្នឹងបន្តិចហើយមិនមែនខ្លួនឯងអ្នកជំនាញទេបងឯងអ្នកជំនាញបងឯងអាចកែខ្ញុំបានប៉ុន្តែក្នុងនាមជាអតិថិជន restructure loan ហ្នឹងបានន័យថាអញ្ចេះឧទាហរណ៍ថាដំបូងយើងគិតថាយើងអាចសងបានអញ្ចឹងយើងថាធម្មតាបើយើងខ្ចីផ្ទះ3 ឆ្នាំដំបូងគឺយើងត្រូវបង់អញ្ចឹងសិនយើងអត់អាចដូរបានទេគេចងយើង3 ឆ្នាំអញ្ចឹងណាប៉ុន្តែចូលឆ្នាំទី4ទី5ហើយដូចកម្ចីផ្ទះអីយូរណាបង5-10 ឆ្នាំ20 ឆ្នាំណាអញ្ចឹងបើសិនជាក្នុងករណីដែលថាបន្ទាប់ពី3 ឆ្នាំហើយយើងមើលឃើញកន្លែងផ្សេងស្រាប់តែអត្រាការប្រាក់ហ្នឹងវាខុសគ្នា 0.5% ក៏ដោយយើងប្រហែលជាត្រូវពិចារណាថាយើងចង់ដូរយកការប្រាក់ដែលទាបជាងនឹងដែរអត់មានបញ្ហាអីឧទាហរណ៍ថាយើងដឹងហ្មងយើងដឹងថាខែហ្នឹងប្រហែលជាសងអត់ទាន់ទេទៅនិយាយមួយគេឲ្យហើយខ្ញុំទៅតែស្ដាប់កិច្ចពិភាក្សាជាមួយនឹងខាងសមាគមមីក្រូហិរញ្ញវត្ថុគាត់ថាមានការអីមកនិយាយពីពួកខ្ញុំមកគុំតន់ចាំតរឿងហ្នឹងកើតឡើងពួកក្នុងនាមជាអ្នករកស៊ីបងពួកយើងមើលតួលេខ sale រាល់ថ្ងៃយើងដឹងថាថ្ងៃហ្នឹងលក់បានប៉ុន្មានយើងស្មានថាស្អែកប្រហែលជាលក់បានប៉ុន្មានហើយវាអត់ទៀងទាត់ទេវាប្រែប្រួលរហូតជាពិសេសដូចសម័យឥឡូវយើងលក់អនឡាញហ៎បងអញ្ចឹងជួនកាលស្រាប់តែថ្ងៃហ្នឹងមានព្រឹត្តិការណ៍សង្គមអីណាមួយកើតឡើងធំគេទៅនឹងអស់លេមានតែទិញអីវ៉ាន់យើងសោះអញ្ចឹងអ្វីដែលយើងរំពឹងទុកពីម្សិលមិញវាអត់បានដូចចិត្តទេអញ្ចឹងដល់ពេលដែលយើងឃើញតួលេខហ្នឹងហើយយើងនៅសល់ពេល2 អាទិត្យទៀតដែលយើងត្រូវដល់ថ្ងៃបង់
យើងមើលទៅអត់ស្រួលទេយើងតាក់ទងទៅធនាគារឬក៏គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុឲ្យថាបងខ្ញុំនៅសល់ពីអាទិត្យទៀតទេប៉ុន្តែខ្ញុំគ្រាន់តែគិតទុកឲ្យហើយនៅបងខែហ្នឹងខ្ញុំប្រហែលជាចេះចុះអីចឹងអាចទម្លាប់ដែលយើងជូនដំណឹងមុននាំគេពិភាក្សាហ្នឹងអាហ្នឹងក៏គេចំណាំទុកដែរហ្នឹងហើយចាអាហ្នឹងគឺសំខាន់មែនតើហ្មងដើម្បីឲ្យយើងមើលតួលេខហើយយើងទៅនិយាយមួយគេមុនតែអាហ្នឹងវាបង្ហាញអំពីអាកប្បកិរិយានៃភាពមានទំនួលខុសត្រូវរបស់យើងហ្នឹងហើយបើយើងគង់ដឹងហើយហ្នឹងបើសិនជាដល់ថ្ងៃហ្នឹងស្រាប់តែយើងមានវិញអាហ្នឹងល្អតែបើយើងអត់មានទេស្រួលគេមើលទុកឲ្យហើយអីចឹងទៅហើយឧទាហរណ៍ថាយើងខ្ចី15ឆ្នាំប៉ុន្តែពិតពេលយើងខ្ចីដំបូងដោយសារយើងគិតថា5-10ឆ្នាំយើងសងអស់ហើយប៉ុន្តែលក្ខខណ្ឌរបស់ផ្ទះហ្នឹងគេអាចតាមពិតឲ្យដល់20អញ្ចឹងជួនកាលយើងមានជំរឿនមួយទៀតបងសុំពលាតចាពី5-10ឆ្នាំហ្នឹងសុំទៅ20ឆ្នាំស្ដាប់ទៅអាក្រក់ស្ដាប់បន្តិចប៉ុន្តែវាធ្វើឲ្យអារៀងរាល់ខែហ្នឹងតិចជាងមុនព្រោះយើងឃើញថាអូដោយរឿងសង្គ្រាមហ្នឹងអាហ្នឹងយើងមានទៅធ្វើអីកើតបងវាកើតឡើងហើយយើងរកស៊ីអាជីវកម្មយើងមួយចំនួនវាប៉ះពាល់អញ្ចឹងយើងបងដោយសារតែបញ្ហានេះខ្ញុំសុំពជាទៅ20ឆ្នាំវិញអញ្ចឹងថយប្រចាំខែឬក៏ស្រាប់តែយើងលក់បានច្រើនជាងមុនបងខ្ញុំសុំថយមកដល់10ឆ្នាំបានរៀងរាល់ខែឬក៏លក្ខខណ្ឌអីមួយអញ្ចឹងនិយាយរួមទៅគឺទៅនិយាយមួយគេដើម្បីរកដំណោះស្រាយជាមួយគ្នាព្រោះបើមិនអញ្ចឹងទេគឺយើងនឹងអាចមានប្រវត្តិមិនល្អហើយយើងអ្នកវាន់កខ្លួនយើងហើយតើស្អីមិនដឹងទេយើងចង់រត់ទៅនៅស្រុកក្រៅខ្ញុំមិនដឹងទេប៉ុន្តែតែយើងនៅរកស៊ីហ្នឹងកូនចៅយើងហ្នឹងអីហ្នឹងដោះស្រាយទៅរត់ទៅណាក៏វាគង់តែត្រូវដោះស្រាយឯងហើយបើដោះស្រាយបានលឿនហើយដោះស្រាយមុនរឿងហ្នឹងកើតឡើងទៀតអាហ្នឹងគឺវាការពារខ្លួនយើងការពារកូនចៅយើងបានល្អអូខេបងអាហ្នឹងនិយាយរឿងខ្ចីលុយរឿងអីហើយហីសុំសួរបងមួយការដែលមិនខ្ចីលុយគេសោះជារឿងល្អអត់តាមពិតអត់មានបំណុលក៏រឿងមួយដែលល្អដែរប៉ុន្តែវាអាស្រ័យទៅលើបរិបទខ្ញុំនិយាយចេះអាហ្នឹងណាយើងអាចមានបុគ្គលមួយចំនួនដែលគាត់មានមូលធនគ្រប់គ្រាន់ហើយឧទាហរណ៍ហ្នឹងណាអាចគាត់មានធនគ្រប់គ្រាន់នៅក្នុងការប្រកបមុខរបរប៉ុនគាត់ប្រហែលជាអត់មានតម្រូវការលុយទេហ្នឹងណាបាទអញ្ចឹងថាល្អអត់ខ្ញុំគិតថាល្អហ្នឹងណាបាទតែបើសិនជាយើងគិតមើលមួយទៀតតាមពិតការតាមពិតបាទថាភាពឆ្លៀសវៃនៅក្នុងការប្រើប្រាស់ធនមូលធនដែលមាននេះដើម្បីកសាងអាជីវកម្មខ្លួនឯងអាហ្នឹងណាព្រោះពេលខ្លះបើសិនជាយើងដំណើរការអាជីវកម្មហើយអ្នកខ្លះគាត់មិនមែនយកឈ្មោះខ្លួនឯងដើម្បីរៀបអាជីវកម្មមួយហ្នឹងគឺគាត់មានក្រុមហ៊ុនដែលគាត់មានដៃគូគាត់ 3-4 ឧទាហរណ៍ហ្នឹងណាអញ្ចឹងការរបៀបហ្នឹងតាមពិតតែខ្ចីលុយគេដើម្បីយកមកប្រកបមុខរបរអាជីវកម្មងាយស្រួលជាងយកអាឈ្មោះយើងទៅឧទាហរណ៍ឬក៏ប្រើប្រាស់ធនផងយើងអាហ្នឹងណាព្រោះបើសិនជាអាជីវកម្មមានបញ្ហាបានថាក្រុមហ៊ុនហ្នឹងគាត់ជាអ្នកមានបញ្ហាហើយគេអាចដោះស្រាយក្នុងលក្ខណៈជាក្រុមហ៊ុនអាហ្នឹងណាអញ្ចឹងនិយាយមកវិញវាមិនបានន័យថាអត់ល្អឬមិនល្អវាអាស្រ័យទៅលើបរិបទមួយអាហ្នឹងណាប៉ុន្តែចង់ឲ្យយើងនិយាយថាមួយទៀតការដែលមានប្រវត្តិខ្លួនឯងវាជាចំណុចមួយដែលអាចបង្ហាញឲ្យអ្នកផ្សេងទៀតដឹងប៉ុន្តែទោះបីជាយើងរើសយកជំរឿសថាយើងអត់ចង់បង្ហាញប្រវត្តិឲ្យគេដឹងយើងអាចមានជំរឿសមិនបាច់ប្រើពាក្យអន្តទានក៏បានដែរហ្នឹងណាបាទមនុស្សតែម្នាក់គត់នៅជុំវិញខ្លួនខ្ញុំដែរសួរបុគ្គលិកខ្ញុំណាបងប៉ុន្តែបើនៅក្បែរខ្លួនខ្ញុំដែលថាអត់ជពាក់លុយគេសោះគឺប្តីខ្ញុំល្អចាព្រោះប្តីខ្ញុំអត់មហិច្ឆតាអត់ត្រូវការភាពលោឆាយរស់សាមញ្ញហូបក៏តិចហើយដូចក្រុមហ៊ុននេះគឺខ្ញុំទេបងចាហើយដល់ពេលឃើញប្រពន្ធវេទនាពេកបានជួយទេបើតែបើថាឲ្យចង់បាត់ក្រុមហ៊ុនមួយគ្នាក៏អត់ដែរពេលអញ្ចឹងគាត់អត់មានបំណុលទេបងប៉ុន្តែខ្ញុំគិតថាដែលគាត់អាចរស់បានដោយមិនបាច់មានបំណុលហ្នឹងណាគឺដោយសារតែឪពុកម្ដាយគាត់ធ្លាប់ជាពាក់បំណុលគេប្រពន្ធគាត់ជាពាក់អំណុលគេអញ្ចឹងបានន័យថាគាត់ចំណេញពីពួកខ្ញុំជាពាក់អំណុលគេដោយសារអីឪពុកម្ដាយគាត់ជាពាក់អំណុលគេហ្នឹងគឺទិញផ្ទះហើយផ្ទះហ្នឹងគាត់នៅរាល់ថ្ងៃចាអញ្ចឹងគឺផ្ទះហ្នឹងគឺម្ដាយក្មេកខ្ញុំគាត់ជូនខ្ញុំហើយកាលនោះគាត់ធ្លាប់មានអំណុលហើយគាត់ក៏សងអស់ហើយមានបញ្ហាទេគាត់មានលទ្ធភាពសងអីហើយអស់អញ្ចឹងណាអញ្ចឹងផ្ទះហ្នឹងគឺគាត់បាច់ជាពាក់អំណុលគេដោយសារឪពុកម្ដាយគាត់ធ្លាប់ពាក់អំណុលគេហើយរាល់ថ្ងៃបើឲ្យឃើញខ្ញុំមកថតតដាប់តដួអត់យើងមានកូនហើយកូនតែអត់មានម៉ាក់មានប្អូនខ្ញុំអីជួយមើលមិនមែនពួកខ្ញុំបានដូចរាល់ថ្ងៃហ្នឹងទេខ្ញុំអ្នកទិញផ្ទះព្រោះផ្ទះហ្នឹងផ្ទះខ្ញុំទិញឲ្យម៉ាក់ខ្ញុំអញ្ចឹងខ្ញុំជាពាក់បំណុលធនាគារដែលខ្ញុំទិញផ្ទះហ្នឹងជូនម៉ាក់ខ្ញុំណាតែបើរាល់ថ្ងៃហ្នឹងអត់មានម៉ាក់ខ្ញុំជួយមើលកូនខ្ញុំអញ្ចឹងទេប្រហែលជាគាត់អត់អាចរស់ស្រួលអញ្ចឹងទេអញ្ចឹងខ្ញុំចង់និយាយចេះប្តីខ្ញុំពិតជាមិនមានបំណុលមែនប៉ុន្តែការដែលគាត់រស់អញ្ចឹងបានគឺដោយសារតែប្រពន្ធគាត់ហើយនៅពុកដែរគាត់ធ្លាប់ពាក់បំណុលគេដែរទេគាត់មានបំណុលប្រយោលចាប៉ុន្តែតែឆៃ CBC គាត់ស្អាតចេះបងគ្មានប្រវត្តិទេ
ហើយខ្ញុំនិយាយហ្នឹងគឺមិនចង់និយាយថាអញ្ចឹងតើតែជាពាក់បំណុលបានល្អចង់និយាយថាជំរឿសរបស់មនុស្សម្នាក់វាខុសគ្នានៅពេលដែលយើងអាចរើសបានអូខេយើងអត់ចង់ពាក់បំណុលក៏អត់ទៅប៉ុន្តែបើឧទាហរណ៍ដូចខ្ញុំជំពាក់បំណុលទិញផ្ទះប៉ុន្តែបំណុលផ្ទះហ្នឹងធ្វើឲ្យកូនខ្ញុំហើយនឹងម៉ាក់ខ្ញុំស្និទ្ធស្នាលគ្នាធ្វើឲ្យខ្ញុំអាចមកធ្វើការបានដោយមិនចាំបាច់បារម្ភព្រោះខ្ញុំច្បាស់មកខ្ញុំធ្លាប់មានអ្នកនៅជាមួយធ្វើអីបងបើមិនមែនជាម្ដាយខ្ញុំទេខ្ញុំធ្វើការអត់ពេញដៃពេញជើងទេដែលខ្ញុំអាចធ្វើមេតិកាល្អជូនប្រិមិត្តបានគឺដោយសារតែម៉ាក់ខ្ញុំពេលដែលខ្ញុំអត់នៅហ្នឹងគឺម៉ាក់ខ្ញុំជាអ្នកដែលបើសិនជាកូនខ្ញុំមកដល់ផ្ទះគឺម៉ាក់ខ្ញុំនៅនឹងហ្មងហើយបើមិនម៉ាក់ខ្ញុំក៏ម៉ាក់ឪក្មេកខ្ញុំដែរអញ្ចឹងវាទៅជារឿងល្អដោយសារតែវាជួយធ្វើឲ្យខ្ញុំធ្វើរឿងល្អបានច្រើនបុគ្គលិកខ្ញុំទាំងអស់គ្នាជិត20នាក់រាល់ថ្ងៃហ្នឹងបើអត់មានម៉ាក់ខ្ញុំដែលខ្ញុំជាពាក់បំណុលផ្ទះហ្នឹងទេខ្ញុំសុខចិត្តអត់បើកទេខ្ញុំបើកចំណេញស្អីខ្ញុំប្រមាខ្ញុំទៅធ្វើពិធីកររលុយបានច្រើនជាងចាខ្ញុំមិនចាំបាច់ទៅជួយបុគ្គលិកអីខ្ញុំចាំខ្លួនខ្ញុំតែម្នាក់ឯងរស់ហ្នឹងហើយរស់ស្រួលទៀតទៅធ្វើពិធីករមួយថ្ងៃគ្នាយើងលក់ 4-5 ថ្ងៃនោះហ្នឹងក៏ប៉ុន្តែដល់ពេលអញ្ចឹងគឺបានន័យថាយើងត្រូវឲ្យនិយមន័យថាបំណុលហ្នឹងវាមានន័យមិនសម្រាប់យើងហើយវាចំណេញវាខាតមិនក្នុងរូបភាពតូចឬរូបភាពធំចំណេញម្នាក់ឯងឬក៏ចំណេញច្រើនគ្នាអញ្ចឹងណាអញ្ចឹងខ្ញុំសុំទោសនិយាយមិនហាក់បីដូចជាមានអារម្មណ៍ថាលើកទឹកចិត្តឲ្យមានបំណុលប៉ុន្តែខ្ញុំចង់ឲ្យបងប្អូនរបស់យើងឲ្យនិយមន័យវាឲ្យបានស្រួលបួលបន្តិចនៅពេលដែលយើងយកបំណុលហ្នឹងយកមកធ្វើអីដូច្នេះខ្ញុំនាំទៅសំណួររបស់ខ្ញុំព្រោះខ្ញុំគិតថាបំណុលមិនមែនជារឿងអាក្រក់តើបើសិនក្នុងករណីដែលយើងត្រៀមខ្លួនខ្ចីលុយគេជាលើកទី1ហ្នឹងជាសំណួរចុងក្រោយបងយើងគួរតែត្រៀមខ្លួនមិនដើម្បីយើងខ្លាយទៅជាកូនបំណុលលើកទី1ណាបងពីព្រោះខ្ញុំតម្រាំតែខ្ចីត្រូវបងអើយខុសឡើងយូរមកហើយអាខុសយូរមកហើយហ្នឹងមកពីមិនដែលធ្លាប់មានអ្នកប្រាប់ទេថាខ្ចីត្រូវហ្នឹងវាមិនអញ្ចឹងទៅយើងទៅតាមតាណាអញ្ចឹងឥឡូវយើងខ្ចីមិនខ្ចីឲ្យត្រឹមត្រូវនៅពេលដែលយើងខ្ចីជាលើកទី1ល្អមែនតើតកតងហ្នឹងខ្ញុំជឿថាព្រោះមានម្ចាស់ជីវកម្មច្រើនដែលពេលខ្លះគាត់អត់ធ្លាប់មានប្រាក់កម្ចីទេប៉ុន្តែគាត់កំពុងតែបរិយាតើគាត់ធ្វើបរិយារបៀបម៉េចហើយក៏មានអ្នកមួយចំនួនដែលតមទៅរៀបការថ្មីថ្មោងប្រហែលជាកំពុងតែគិតតាក់ទងរឿងគេថាអន្តទានគេអដ្ឋានតើគាត់គួរតែរបៀបម៉េចអញ្ចឹងខ្ញុំជឿថាទី1ដែលសំខាន់បំផុតគាត់ត្រូវដឹងថាតើគ្រឹះស្ថានណាខ្លះដែលគាត់ជំនាញទៅលើអីខ្លះហ្នឹងណាត្រូវជំនាញរបស់យើងអាហ្នឹងសំខាន់ព្រោះដូចខ្ញុំនិយាយអញ្ចឹងធនាគារមួយគ្រឹះស្ថានហិរញ្ញវត្ថុគាត់មានជំនាញផ្សេងគ្នាទោះបីជាយើងអត់យើងមើលតែមួយភ្នែកថាពួកគាត់ជាអ្នកផ្ដល់ប្រាក់កម្ចីដូចគ្នាហ្នឹងណាប៉ុន្តែពួកគាត់មានជំនាញផ្សេងគ្នាធនាគារនិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុមួយចំនួនគាត់មានផលបត្តិឬក៏មានអាចថាអន្តទានច្រើនតាក់ទងរឿងទិញផ្ទះគេអដ្ឋានអីមួយចំនួនធនាគារមួយចំនួនគាត់ប្រហែលជាគាត់ផ្ដោតការយកចិត្តទុកដាក់ច្រើនតាក់ទងរឿងវិស័យតាក់ទងរឿងកសិកម្មតាក់ទងវិស័យ SME អាហ្នឹងណាយើងទី1យើងត្រូវដឹងថាតើយើងចង់ខ្ចីយកទៅធ្វើអីគេហើយណាគេដែលយើងនិយាយថាជាដៃគូធនាគារនិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុដែលយើងគួរទៅចរចាជាមួយចាព្រោះវាមិនអាចទេបើសិនជាយើងខ្ចីយកទៅឧទាហរណ៍រកស៊ីកសកម្មតែដល់ពេលយើងទៅជែកជាមួយនឹងគ្រឹះស្ថានមួយដែលគាត់អត់ដោតលើអាហ្នឹងពេលខ្លះគេឲ្យយើងដែរប៉ុន្តែប្រហែលជាលក្ខខណ្ឌមួយចំនួនអត់ធូរទេបើប្រៀបធៀបជាមួយអ្នកផ្សេងហើយមួយទៀតបងដល់ពេលគេអត់ឲ្យគេថាជាប់ CBC បាទ CBC អត់ឲ្យបងបាទហើយចំណុចទី2ខ្ញុំជឿថាយើងគួរតែស្វែងយល់ឲ្យកាន់តែជម្រៅតាក់ទងរឿងប្រព័ន្ធហ្នឹងផងដែរហ្នឹងដែលយើងបាននិយាយគ្នាមកចលិះមិញថានៅពេលដែលយើងចូលទៅក្នុងហ្នឹងបានថាវាមានប្រព័ន្ធចែករំលែកព័ត៌មាននៅក្នុងហ្នឹងអញ្ចឹងយើងត្រូវថាតើយើងត្រៀមខ្លួនគ្រប់គ្រាន់នៅបាទថាបើសិនជាយើងខ្ចីគេយើងត្រូវប្រកាសថាយើងអាចសងគេបានព្រោះអន្តទានគឺជាគេហៅថាជា commitment អាហ្នឹងណាឬក៏អន្តទានគឺជាកិច្ចសន្យាមួយដែលយើងទៅខ្ចីគេហើយយើងត្រូវបង់សងត្រឡប់ទៅឲ្យគេវិញវាមិនមែនជាជំនួយទេវាមិនមែនជាអំណោយអាហ្នឹងណាបាទមិនមែនសប្បុរសធម៌ទេអញ្ចឹងនៅពេលដែលយើងខ្ចីគេហើយយើងត្រូវប្រកាសថាយើងអាចមានលទ្ធភាពគ្រប់គ្រាន់អញ្ចឹងមកថាយើងត្រូវពិនិត្យខ្លួនឯងផងដើម្បីឲ្យច្បាស់ថាយើងអាចមានលក្ខណៈគ្រប់គ្រាន់នៅក្នុងការទទួលបានអាហ្នឹងណាអញ្ចឹងខ្ញុំជឿថាអាហ្នឹងគឺជាអ្វីដែលយើងត្រូវត្រៀមខ្លួនអាហ្នឹងណាមុនយើងទៅប្រឡូកចូលវិស័យអន្តទានហ្នឹងបាទខ្ញុំគិតថាចាប់ផ្ដើមពីទូចណាបងណារៀនជពាក់គេតិចសិនអាហ្នឹងក៏ជាចំណុចល្អដែរព្រោះខ្ញុំជឿថាពេលខ្លះឧទាហរណ៍ដឹងថា 5-6 ឆ្នាំទៀតត្រូវការអន្តទានធំcredit card ជាចំណុចល្អដែលចាប់ផ្ដើមតាឧទាហរណ៍ credit card បើសិនជាយើងនិយាយខ្លីដូចបងនិយាយមិញអញ្ចឹងថា
កាតមួយដែលគេឲ្យលុយយើងស្រាប់នៅក្នុងហ្នឹង$1000ឧទាហរណ៍ហើយគេប្រាប់យើងថា$1000នេះអីទៅចាយហើយនៅពេលដែលបន្ទាប់ពីចាយនេះឯងមានពេល5-10ថ្ងៃដើម្បីបង់អាហ្នឹងវិញបើបង់ក្នុងរយៈពេល5-10ថ្ងៃគេអត់មានគិតការប្រាក់គិតអីទេអញ្ចឹងពេលខ្លះត្រឡប់នៅក្នុងការចាយអាហ្នឹងទោះបីជាលុយយើងមាននៅក្នុងកប៉ៅក៏ចាយការទៅវាអត់ខាតអីទេពេលខ្លះអាហ្នឹងវាកែប្រែអរិយាប័ត្រយើងបន្តិចចាយហើយយើងទៅពិនិត្យមើលបងសងឲ្យវាទៀងទាត់នៅពេលដែលអាហ្នឹងហើយក៏កសាងប្រវត្តិយើងហើយអញ្ចឹងយើងអាចចេញពីកាតហ្នឹងវាទៅអីផ្សេងទៀតទៅអាហ្នឹងណាអញ្ចឹងអាហ្នឹងក៏ជាវិធីមួយនៅក្នុងការកសាងប្រវត្តិយើងនៅក្នុងហ្នឹងផងដែរបាទបើកន្លែងហ្នឹងប្រយ័ត្នប្រយែងមែនតើណាពីព្រោះគោលបំណងនៃការចាយ credit card ខុសគ្នាបើយើងចាយ credit card ដោយសារតែយើងត្រូវតែចាយទាំងវាអត់ចាំបាច់ណាអាហ្នឹងជាពាក់បំណុលគេដែលអត់ចាំបាច់អត់ចាំបាច់ផងទៅជាពាក់លុយគេដែរប៉ុន្តែបើសិនជាយើងចាយដោយលក្ខណៈចាំបាច់ឧទាហរណ៍ដូចជាឥឡូវខ្ញុំនិយាយម៉ូតូទៅចាស់យើងទិញម៉ូតូដូចគ្នាប៉ុន្តែម៉ូតូយើងជិះដើរលេងធម្មតាហើយនឹងម៉ូតូយើងយកមកដឹកអីវ៉ាន់ខុសគ្នាវត្ថុបំណងនៃម៉ូតូនោះវាខុសគ្នាបានម៉ូតូដូចគ្នាប៉ុន្តែបើយើងដឹកអីវ៉ាន់ឲ្យភ្ញៀវយើងគិតថាអូខេឥឡូវយើងខ្ចីលុយគេទិញម៉ូតូមួយឆ្នាំហ្នឹងអស់ប៉ុណ្ណឹងយើងហ៊ានគិតហ៊ានវិភាគហើយនៅពេលដែលយើងខ្ចីលុយគេយើងអត់កត់ក៏គេកត់ដែរបើយើងចេះកត់ខ្លួនឯងល្អមែនតើហ្មងខ្ញុំគិតថាបើឲ្យផ្ដើមដំបូងបំផុតមកអាហ្នឹងមុន8-10ទៀតណាខ្ញុំគិតថាឪពុកម្ដាយគួរតែបរៀនឲ្យកូនចេះកត់លុយចាយលុយចូលហើយសម័យឥឡូវពេលដែលគាត់ធំបន្តិចទៅគាត់អាចប្រើធនាគារហ្នឹងគេកត់អីចឹងខ្ញុំគិតថាទម្លាប់កត់ទម្លាប់មានប្រវត្តិចាប់ផ្ដើមខ្ចីពីទូចកុំឲ្យវាទៅជាវ័នកតាន់ដើម្បីឲ្យយើងទម្លាប់មើលថាអានេះវាមិនអីចឹងទៅប៉ុន្តែសូមបញ្ជាក់ថាក្នុងករណីយើងគិតថានិយាយចេះវិញបងខ្ចីមានគោលបំណងដូចបងនិយាយមិញអញ្ចឹងមិនមែនដើម្បីតែខ្ចីចាយើងចង់ឲ្យបងប្អូនចេះមានរបៀបនៅក្នុងការចាយកត់ត្រាហ៊ានខ្ចីពីទូចទៅមុនពេលដែលយើងទៅខ្ចីធំក្នុងថ្ងៃក្រោយយើងខ្ចីធំយើងអត់ធ្លាប់ចេះគ្រប់គ្រងអាហ្នឹងវាត្រូវការបទពិសោធន៍ដែរប៉ុន្តែមិនមែនបានន័យថាអូតើបទពិសោធន៍ជាពាក់លុយគេមួយសិនគិតតែពីដើរទិញអត់ចាំបាច់សោះក៏ទិញដែរពាក់លុយគេទៅទេបាទចាហើយប្រវត្តិហ្នឹងគឺវាជាប់អញ្ចឹងឯងអញ្ចឹងសម្រាប់អ្នកខ្ចីដំបូងហ្នឹងហើយបងនិយាយត្រូវមើលកន្លែងមើលអីត្រូវហើយកុំខ្ជិលទៅស្រាវជ្រាវឲ្យបានយ៉ាងហោចខ្ញុំនិយាយយ៉ាងតិចក៏3ធនាគារដែរព្រោះនៅពេលដែលយើងដើរទៅបានយើងដឹងថាអូម្នាក់នេះខុស 0.02% ម្នាក់នេះខុស 0.01 ម្នាក់នេះរៀងការខ្ពស់ជាងបន្តិចប៉ុន្តែអត់ត្រូវការឲ្យមានធានារ៉ាប់រងជីវិតទេឧទាហរណ៍ម្នាក់នេះត្រូវការឲ្យមានធានារ៉ាប់រងចេះចោះអញ្ចឹងបូកដកគុណចែកទៅដែរនេះដូចចំណេញជាងការខ្ពស់ជាងបន្តិចមែនប៉ុន្តែដូចចំណេញអញ្ចឹងរៀនធ្វើអាហ្នឹងចាឲ្យលំអិតបន្តិចអូខេបងសុំត្រឡប់មកវិញជាសំណួរចុងក្រោយមិនថាចុងក្រោយប៉ុន្តែចុងក្រោយមែនតើបងតើនៅពេលដែលយើងdownload app CBC ហើយណាបងធម្មតាយើង download ហើយក្នុងករណីដែលថាគាត់ប្រើប្រាស់ហើយមានបញ្ហាអីតើយើងធ្វើម៉េចដើម្បីតាក់ទង CBC បានបើត្រូវការជំនួយបាទតាមពិតនៅក្នុងករណីត្រូវការជំនួយយើងមានលេខ hotline ផងយើងមួយតាមពិតយើងមានលេខ023-999-006ដែលសាធារណជនគឺគាត់អាច call ទៅលេខហ្នឹងក្នុងម៉ោងធ្វើការដើម្បីដោះស្រាយតាក់ទងរឿងបញ្ហាមួយចំនួនតាក់ទងរឿង CBC mobile app ហ្នឹងណាយើងជំរុញឲ្យគាត់ download ទៅហើយបើសិនជាគាត់មានបញ្ហាឬក៏មានបញ្ហាតាក់ទង app ហ្នឹងគឺគាត់អាចតាក់ទងតាមលេខទូរស័ព្ទហ្នឹងបានបាទចាអូខេហើយ Office CBC នៅកោះពេជ្រចាខ្ញុំដឹងគាត់ធ្វើការនៅចិត្តដឹងដែរអញ្ចឹងក៏អត់រត់ទៅដែរអូខេអរគុណច្រើនមែនតើបងសម្រាប់ការវិភាគដ៏លម្អិតមួយមានអារម្មណ៍ថាដល់ពេលស្ដាប់មិនស្រួលគេថាពីរអ្នកនេះរុញឲ្យតែគេខ្ចីលុយគេមិនទេរុញឲ្យពង្រីកអាជីវកម្មក្នុងករណីចាំបាច់អញ្ចឹងអរគុណច្រើនបងណាជំរាបលាចាសុខសប្បាយមកបាទសុខសប្បាយ